ញ់យូលីនឲ្យដល់ទៅពីមុខប្រម៉ូសិននេះគឺអត់មានយូទេតែបងណាប្រម៉ូសិននេះមិនមានយូទេព្រោះវាការថែមច្រើនពីមុនតែងគូស៊ីបកកប៉ុងអាពីកប៉ុងថែម6ឯងឥឡូវគូស៊ីពីកប៉ុងថែមយូលីនពីមុខលឿនលឿនចាថែមច្រើនបងណាតឥឡូវសូមខ្ញុំប្រម៉ូសិនម្ដងណាចាអូខេខ្ញុំប្រម៉ូសិនហើយខ្ញុំមកអាន feedback ភ្ញៀវទៀតចាចាខ្ញុំមិនលើកលែងអតិជនខ្ញុំទេចាណាគ្រប់ feedback ដែលភ្ញៀវឲ្យគឺខ្ញុំអានទាំងអស់ណាខ្ញុំអានទាំងអស់ខ្ញុំអត់លើកលែងភ្ញៀវខ្ញុំទេខ្ញុំអានទាំងអស់តោះកុំសង្ឃឹមបងដូចខ្លួនមកឲ្យបងប្អូនដូចខ្លួនឯងឲ្យតែបងប្អូនទៅលាក់ feedback ខ្ញុំអានទាំងអស់ទៅលាក់ feedback ខ្ញុំអានទាំងអស់ខ្ញុំអះខ្ញុំហៅចំចំឈ្មោះបងប្អូនហ្មងចាតោះបងប្អូនពឹកម៉ែតោះប្រម៉ូសិនសម្រាប់សមាគមគូស៊ីចាប់ថ្ងៃទី23ចាណប់ចិត្តថ្ងៃទី23ចាប់ប្រម៉ូសិនសម្លាញ់ចិត្តអូនសំណក់ចិត្តអូនតោះលឿនលឿនអញលឿនអញលឿនអញលឿននេះបងយកសារ៉ាសមាគមគូស៊ី2កំប៉ុងហ្នឹងណានេះចា៎សរាយសមាគមគូស៊ី2កំប៉ុងហ្នឹងណា2កំប៉ុង76ដុល្លារបងសម្លាញ់2កំប៉ុង76ដុល្លារណាហូបបាន2ខែទៅ3ខែថែមប្រេងប្រេងបល័យសាច់ស្អាតរំលែកខាងក្បាលពោះជូន1ចាថែសាប៊ូអូលីវជូនបង1ដុំខ្ញុំប្រើប្រាស់សរាយហ្នឹងដែរល្អទៅតែប្រាប់មកកន្លះកំប៉ុងទេអរគុណបងអរគុណបងសម្លាញ់បងចិនណាអរគុណបងសម្លាញ់តោះគូស៊ី2កំប៉ុង76ដុល្លារហូបបាន2ខែទៅ3ខែថែមប្រេងបល័យសាច់ស្អាតរំលែកខ្លាំងក្បាលពោះ1ថែសាប៊ូអូលីវម្ដងម្ដងណាចាអរគុណសម្រាប់តែឥឡូវបងមើលឈុតធំណាចាអាន feedback ច្រើនពេកភ្ញៀវគាត់សំណងពោឲ្យលក់ម្ដងទៅភ្ញៀវគាត់អាប់ឲ្យ feedback ច្រើនណាបងគាត់ហូបទៅជីគាត់ឲ្យ feedback នេះម្នាក់ទៀតឯងបងសំឡាញ់បងរងស្រ័យសម្បត្តិគូស៊ីពូកែមែនបងប្រាប់ប្រាប់បានតែ10ថ្ងៃទេក៏ពេលវាបានធូរច្រើនហើយអរគុណបងសំឡាញ់អូហូយបកកែណាអញ្ចឹងហ៎អញ្ចឹងមិនចេះទប់អារម្មណ៍អាន feedback មិនបានដកចេញចាអញ្ចឹងបងសំឡាញ់ចេះ feedback មករហូតអញ្ចឹងនេះចាបងរៀបរងគាត់ថាសារាយសម្បត្តិគូស៊ីពូកែមែនបងប្រាប្រាស់បានតែ10ថ្ងៃទេក៏ពេលពវៀនធូរហើយបងផ្សាយផ្ទាល់បងសំឡាញ់ណាអរគុណបងរៀបរងអរគុណបងសំឡាញ់អញ្ចឹងបងប្អូនណា feedback មកឈប់ឈប់អញ្ចឹងខ្ញុំចេះតែអានរហូតទៅតអរគុណបងប្អូនតាតាបងតាអូខេតាបងប្អូនឥឡូវបងមើលឈុតធំណាបងណាតាមើលឈុតធំណាប់ចិត្តបងមើលសារាយសម្បត្តិគូស៊ីឈុតធំបួនកំប៉ុងបងសំឡាញ់ចាំតិចអូនអាន feedback បងប្អូនទៀតណាចាំតិចអូនអាន feedback បងប្អូនទៀតឥឡូវអូនលក់សិនបងសំឡាញ់ណាអាយ៉ាអាយ៉ាអាយ៉ាប្រដៃខ្ញុំញ៉ាំសារាយគូស៊ីហើយពិតជាល្អណាស់សាច់ស្អាតនួយមកចែបងប្អូនឃើញទេលោកចែខ្ញុំហូបអស់មួយកំប៉ុងឥឡូវបាត់ចុកជើងឥឡូវសុំសុំសុំពីបេសិនបងប្អូនណាសុំពីបេសិនតោះនេះបងបងភុំនេះគាត់ថាអើលោកយាយខ្ញុំហូបអស់មួយកំប៉ុងឥឡូវបាត់ចុកជើងម៉ែខ្ញុំក៏ហូបជាដែរហូបបានជាអរគុណបងភុំតាមមកមួយទៀតតែនតែនតែនជាតិនេះឆាចោលតោះបងលេបស្រែសមុទ្រអឺខ្ញុំលេបបងខ្ញុំលេបស្រែសមុទ្របងហើយពិតជាល្អណាស់សាច់ស្អាតហើយអឺឈឺរោគឈឺក្បាលក៏បាត់ទៀតសាប៊ូបងវិញរឹតតែល្អខ្ញុំញ៉ាំអស់កន្លះកំប៉ុងខ្ញុំញ៉ាំអស់កន្លះកំប៉ុងសាប៊ូវិញដុសអស់មួយដុំខ្ញុំចង់ទិញស្រាយបងជុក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 អូខេសំណប់ចិត្តបងព្រីសាប៊ូអូលីវបានអត់អឺសំណប់ចិត្តឆាតទៅពេលសំណប់ចិត្តចាអរគុណសម្រាប់ចិត្តចាគាត់ចង់សុំប្រម៉ូសិនថ្មីតោះអូខេឥឡូវខ្ញុំមើលអឺខ្ញុំញ៉ាំស្រាគូស៊ីល្អហើយប្រេងខ្ញុំទិញអស់3កំប៉ុងទៀតអរគុណបងសៃម៉ងល្អណាស់ល្អម៉េចបង
បងសិមុំគាត់ថាខ្ញុំញ៉ាំស្រាគូស៊ីល្អឥឡូវឲ្យប្តីទិញអស់3កំប៉ុងទៀតចាតោះអរគុណបងអូខេតោះឥឡូវសូមប្រម៉ូសិនជិតធំបងប្អូនណាប្រម៉ូសិនជិតធំហើយចាំខ្ញុំអាន feedback បងប្អូនណាតោះអូមិនចឹងស្រាយសមុទ្រគូស៊ីគូស៊ី4កំប៉ុង4កំប៉ុងតោះឈប់ឈប់ឈប់សូមអាន feedback មួយសិនបងប្អូនបងតូនីអូនកើតរដូវបានអស់5អអូនកើតរដូវបាន8ឆ្នាំហើយមកញ៉ាំស្រាគូស៊ីអស់8កំប៉ុងធូបាន 90% ហើយបងអូទៀតដែរមួយមានទៀតអត់មាន feedback ទៀតអត់អូខេលក់សិនតោះឥឡូវសូមមើលប្រម៉ូសិន4កំប៉ុងសិនបងចាបងសារាយសមុទ្រគូស៊ី4កំប៉ុង4កំប៉ុងកងខ្ញុំប្រើតែមួយកំប៉ុងបាត់ចុកជើងស្រួលជាងមុនអត់អូយមកចិត្តតោះមកលើក4កំប៉ុងបាច់បាប្រម៉ូសិនជីញ៉ាកងខ្ញុំលេបអស់មួយកំប៉ុងបាត់ចុកជើងស្រួលខ្លួនជាងមុនអស់កូនជីញ៉ាកូនស្នាប់ចាតតាបងតាដាក់ថាហេតុម្ងរ៉ោះតាបងតាប្រម៉ូសិនដាក់ថាបងប្អូនណាណោះតោះបងទិញសារាយសមុទ្រគូស៊ី4កំប៉ុងនេះណាបងសារាយសមុទ្រគូស៊ី4កំប៉ុងតម្លៃ152ដុល្លារហូបបាន4ខែទៅ6ខែ4កំប៉ុង152ដុល្លារហូបបាន4ខែទៅ6ខែថែមថែមថែសាប៊ូអូលីវជូន2ដុំបងប្អូនណាស្ដាច់សាប៊ូអូលីវថែមជូន2ដុំ2ដុំរាជនីស្បែកសខាត់ស្បែកសតានីជូនណាស្លាយស្បែកខ្លួនឯងណាថែមជូនមួយឈុត25ដុល្លារចាម៉ាសារាយព្យាបាលជួយឯកទេសព្យាបាលជួយពូកាលេខ1ណាឲ្យមុខសស្គូ1ប្រអប់40ដុល្លារជួយបងប្អូន1តែនតែនតែនព្រេងបល័យរំលែកខ្លាញ់ក្បាលពោះបំបត្តិសង្វាឲ្យស្អាតស្អាតចាំជួយបងប្អូន1ឈុតមួយដបណា1ដប25ដុល្លារថែមជួយបងប្អូន1ដប1ដបអូហូថែមច្រើនមែនតើបងណាថែមច្រើនមែនតើសំណប់ចិត្តចាថែមច្រើនមែនតើសំណប់ចិត្តណាចាឬដងបាត់ជាអូឬដងបាត់ជាបកាយណាប៉ៅខ្ញុំខ្ញុំការជួយសំណប់ចាដល់ម៉ាកំប៉ុងបាត់ឯងសំណប់ចិត្តណាចាអូយមកទៀតហើយចា feedback មកទៀតចាណាចាចាចាមិញ feedback មិញមានបានថតអាឡាយសវាយថតវីដេអូថតទាំងអស់ហើយមកថតពេកបល័យប្រេងបល័យរកក្បាលពោះពូកែណាអីយ៉ាអូយប្រេងរឹតក្បាលពោះក៏ពូកែដែរបងរឹតមួយអាទិត្យស្រក 50% ហើយបងអូតែរៃមួយខ្ញុំតែអ្នកដែលគាត់តស៊ូបងណាធ្វើដូចខ្ញុំហាត់មួយអាទិត្យហាត់កន្លះម៉ោងឲ្យជាប់តនីថាស្រោបងសំឡាញ់បើមិនស្រោគប់ក្បាលខ្ញុំអាហ្នឹងមកណាណាពូកែណាប្រេងបល័យនឹងមិនសំឡាញ់ស្រក់ក្បាលពោះហ្មងហ្នឹងចាអូខេតោះឥឡូវខ្ញុំប្រម៉ូសិនគូស៊ីម្ដងទៀតសំណប់ចិត្តណាចាសារាយសមុទ្រគូស៊ីពូកែបំផុតក្នុងការដោះស្រាយជំងឺរីដងបាតដងគីឈឺក្បាលខ្ញុំលេប5ថ្ងៃដឹងធូរអរគុណនិមលអរគុណកែនិមលសំណប់ចិត្តណារៀងរដូវជក់ពោះពេលមករដូវធ្លាក់សរប្រកែណាបងចាណាឃើញសៃមូធ្វើជាមកស្អាតខំទៅធ្វើដែរខុសកន្លែងវាបាក់ចិត្តចង់ស្លាប់អូសៃមូជិះសៃមូប៉ុន្តែធ្វើកន្លែងមកធေါ်បងល្អណាស់តោះអញ្ចឹងសារាយសមុទ្រគូស៊ីសម្រាប់រោគស្ត្រីពូកែនេះមួយណារោគស្ត្រីពូកែណាបងចាឈឺសន្លាក់ពូកែណាសំណប់ចិត្តឈឺសន្លាក់ស្ពឹកដៃស្ពឹកជើងហាមដៃហាមជើងឈឺជង្គង់ឈឺចង្កេះពូកែណាខ្ញុំទិញមួយឈុតធំធ្លាក់សពូកែអាលៀកដៃស្បងឈឺដៃស្បងគីដៃស្បងពូកែគីទឹកគីសាច់គីឈាមណាពូកែណាឈឺក្កែពូកែហឺតពូកែម្រេច
ម្រេចបកាយតាចង់ម្រេចបកាយសវាងព្រែកទៅថ្នែនមេពូកាយតោះប្រម៉ូសិនចុងក្រោយចុងក្រោយចុងក្រោយស្អីគេមិនម៉ៃវិញអូហូយជួយលោកគូស៊ីម៉ាអាយអាយម៉ៃខ្មៅក្រោយពីបែកម៉ាស់មិនម៉ៃទេនេះអាចជួយអាចជួយប្រាប់ភ្លាមមកថាម៉ាក់ហូបទៅដល់បានវិញណោះល្អមែនតាអាចជួយគាត់និយាយថាល្អមែនតាអាទិត្យមុនទិញឈុតធំយកមកម៉ាក់ខ្ញុំគាត់បន្តគាត់បន្តប្រើខ្ញុំយកម៉ាក់សរាយបិទមុខសថ្លាមានសំណើមហើយសទៀតនិយាយទៅល្អគ្រប់មុខហ្មងអើកូនអាចជួយទិញគូស៊ីអមរាយគាត់ហូបអមរាយគាត់ស្លាប់មួយចំហៀងខ្លួនណាឥឡូវដើរបានតិចតិចណាអាចជួយនៅខែប្រៃវិញអើកូនស្នាប់ចិត្តតាឥឡូវសូមប្រម៉ូសិនចុងក្រោយសារ៉ៃសមត្ថគូឈឈូឈីឈូឈីសារ៉ៃសមត្ថគូស៊ីដោះស្រាយបញ្ហាជំងឺបងប្អូនបានយ៉ាងពូកែស័ក្តិសិទ្ធិសារ៉ៃសមត្ថគូស៊ីល្អមែនខ្ញុំអាសាឈឺក្បាលញ៉ាំអស់កន្លះពងបាត់ឈឹងតែហ្មងអូអរគុណឈីម៉ៃអរគុណអរគុណឈីម៉ៃឈីម៉ៃចាឃើញទេឃើញទេពូកែមិនពូកែបងមើលទៅប៉ុណ្ណឹងឈីម៉ៃគាត់ខំមិនថាសារ៉ៃគូស៊ីល្អមែនបងខ្ញុំអាសាឈឺក្បាលញ៉ាំអស់កន្លះពងបាត់ឈឹងតែហ្មងចាអញ្ចឹងបងប្អូនពុកម៉ែដែលឈឺក្បាលរ៉ាំរ៉ៃណាជាប្រចាំក៏ខ្យល់ញឹកញាប់ខ្សោយខ្វះជាស្គរខ្វះក្របឈាមក្រហមហ្នឹងសារ៉ៃសមត្ថគូស៊ីពូកែបងប្អូនណាពូកែមែនតែនតោះតាឥឡូវសូមប្រមូលសិនម្ដងទៀតលើកជូនបងប្អូនមើលចាពុកម៉ែបងប្អូនឲ្យចាប់អារម្មណ៍ប្រម៉ូសិនសារ៉ៃសមត្ថគូស៊ីលោកស្នាយសម្រាប់ក្រុមជាតិអរគុណមករៀបរងចាបងតេងប្រម៉ូសិនណាលោកជូនបងប្អូនតែ3ថ្ងៃទៀតទេចាលោកជូនបងប្អូនតែ3ថ្ងៃតែប៉ុណ្ណោះថ្ងៃទី23ចាប់ប្រម៉ូសិនណាមានប្រម៉ូសិនថែមប្រេបល័យរឹតឲ្យក្បាលពោះស្រក់ណងរឹតបំបត្តិសង្វាររឹតឲ្យក្បាលពោះបងប្អូនស្អាតរឹតឲ្យចេញរាងស្លីមចារឹតឲ្យសាច់ស្អាតចាតោះអាចៃអាចៃខ្ញុំលេបតែ3ថ្ងៃទេដឹងធូរហើយពីមុនអពិបាកបាត់ជើងឥឡូវស្រួលបាត់ជើងហើយអរគុណអាចៃអរគុណច្រើនស្នប់ចិត្តតោះអរគុណអាចៃអូខេតោះអូចាខាងក្រៅមុខសស្អាតណាស់អូសស្អាតមិនមកស្រ ாய் ហ៎ស្រ ாய் សមត្ថគូស៊ី2កំប៉ុង76ឡាបងចាស្រ ாய் សមត្ថគូស៊ី2កំប៉ុង76ឡាហូបបាន2ខែទៅ3ខែថែមថែមថែមប្រេងបល័យសស្អាតរំលែកខ្លាំងក្បាលពោះ1ថែមសប៊ូអូលីជូនម្ដុំម្ដុំខ្ញុំគិតដៃស្បូនជាជាងមុនហើយល្អណាស់អូនអរគុណបងសំឡាញ់បងសំឡាញ់ចាតោះចាំបងក៏ខំមិនថាខ្ញុំគិតដៃស្បូនជាជាងមុនហើយល្អណាស់អូនអរគុណបងសំឡាញ់អូគិតពូកែណាស់បងគិតពូកែណាស់បងសំឡាញ់រាំងរដូវឬក៏រឹសដូងបាទពូកែណាស់ស្នប់ចិត្តចាចាតោះពូកែលេខ1ឥឡូវបងមកឈប់ធំ1បងមើលឈប់ថងសំណាប់ចិត្តអូនណាំយ៉ាឈប់ឈប់សេរីមានសេរីមានណារីហេងហេងខ្ញុំលេបគូស៊ីនិងប្រាហ្វូមិនតាល់មួយខែទេខ្ញុំបាត់វល់មុខបាត់ចុកជើងបាត់ជាប់អីយ៉ាចាំឈាមហ្មង
សរៃមានលៀបណារីហេងហេងខ្ញុំលៀបឃូស៊ីនឹងប្រើហ្វូមអត់តាន់អស់មួយខែទេវិលមុខបាត់ចុកស្កបាត់ជួម 60% ហើយបងដូចមានជីវិតថ្មីអញ្ចឹងអរគុណចាអូហូផ្សាយតលណាបងសម្លាញ់ណាចាអញ្ចឹងមកនេះតែគាត់ជួមឈាមហើយលេបឃូស៊ីបាត់ណាព្រោះអ្នកជួមឈាមលេបឃូស៊ីបាត់ហើយគាត់ដុសហ្វូមហ្នឹងក៏បាត់អញ្ចឹងណាចាពូកែមែនតើបងសម្លាញ់ណាចាពូកែណាស្នប់ចិត្តអូខេឥឡូវបងមើលឈុតធំបងមើលឈុតធំស្នប់ចិត្តណាងអូអូវិបែកទៀតចាមកវិបែកមិញមកវិបែកចាវិបែកទៀតមែនចាអូដល់សាច់ចមោះបកាយណាបើបកាយលេខ1ដល់ម៉ងណៃក្នុងការជួយអាជួយបងបងតាតាប់ប្រែនេះលេសិនណាខ្ញុំជុំអង្គុយលើតែរុញហើយចាអូហយស្លាប់មួយចំហៀងខ្លួនតាអ្នកជំងឺសាប់ខ្ញុំខ្លួនចូលមើលបែបទាំងអស់គ្នាស្លាប់មួយចំហៀងខ្លួនណាអាជួយ February ចាគាត់នៅអញ្ចឹងគាត់នៅប្រទេសព្រៃវែងគាត់នៅខេត្តព្រៃវែងអាជួយម៉ាក់ខ្ញុំឈប់អង្គុយលើរទេះរុញទៀតហើយបងអោះទៀតហើយចៃគាត់អាចដើរប្រសាជាងមុនទៀតហាអឺទៀតហើយគាត់ថាគាត់នឹងបន្តប្រើសារ៉ៃសមគូស៊ីជាបន្តទៀតទោះគាត់ជាក៏ប្រើដែរដើម្បីសុខភាពគាត់អរគុណអាជួយចាផ្សាយបន្តតណាអាជួយម្ដាយគាត់មានជំងឺស្លាប់មួយជំហៀងខ្លួនដែលគាត់ហោគូស៊ីហើយដើរបានតិចតិចលែងអង្គុយលើរទេះទៀតហើយណាចាគូស៊ីជួយបានណាបងសម្លាញ់ណាពូកែមែនតើស្នប់ចិត្តតោះអូខេតោះដល់វគ្គប្រម៉ូសិនឈុតធំបងក្មួយថតមួយទៀតបងអូបអូនក៏ខឹងខ្ញុំឡើយគិតតែអាន feedback អ្នកជាអានតែ feedback អ្នកជាទេលេងលក់លេងដោចាបងអូនក៏ខឹងខ្ញុំឡើយហ៎បាច់លក់ឲ្យលក់កំបាត់ដែរតោះឥឡូវបងមើលឈុតធំណាប្រម៉ូសិនសារ៉ាសម្រាប់គូស៊ីឈុតធំតាំមូមូលើកមកមូមូតតាលេលេលប៉ាលេលេនតាមើលប្រម៉ូសិនចំពោះកប៉ុងស្នាប់ចិត្តណាសារាយសមុទ្រគូស៊ី4កំប៉ុង152ដុល្លារបងហូបបាន4ខែទៅកន្លះឆ្នាំបងណា4កំប៉ុងនេះឲ្យតែបងហូបឲ្យទៀងទាត់បងតនណាយ៉ាងតិចណាក៏បងធូរបាន 30% មកជុំបងធូរបាន 50% 100% បងនឹងជាណាបើបងហូបទីនតបងតងណាបងណាចាំអត់ថ្លៃទេស្នាប់ចិត្តណាហើយទៅបញ្ជាក់ជូនចឹងអ្នកតែគាត់មិនតន់ជឿបងអាចចាំឃើញឲ្យបង feedback ច្រើនខ្ញុំថតថតមិនអស់បង feedback ថតច្រើនថតមិនអស់ផងបងវាច្រើនពេកណាបងណាអញ្ចឹងអ្នកមិនជឿអាចតាមដានមើល feedback រកការ live video បានណាចិត្តណាតោះស្រ័យសម្រាប់គូទីតស្រ័យគ្រប់បញ្ញាជំងឺជួយបានយ៉ាងពូកែបងណាបញ្ញាស្បមួយជំនាញខ្លួនដុំគីគីតគីសាច់គីឈាមគីដៃស្បូនឬដុំបាតអូហូពូកែមួយក្នុងការជួយបងណាចា4កំប៉ុង152ដុល្លារបងហូបបាន4ខែទៅកន្លះឆ្នាំមកណា4កំប៉ុង152បងហូបបាន4ខែទៅកន្លះឆ្នាំថែមរាជនីខាត់ស្បែកខាត់ភ្លាមសភ្លាមខាត់ជាប្រចាំព្យាបាលបញ្ហាស្នាមសង្វាលលើដងខ្លួនជួនបងមួយឈុតណាម៉ាសារាយបិទភ្លាមសភ្លាមបិទជាប្រចាំព្យាបាលបញ្ហាមុខជួនប្រការលេខ1បងណាព្យាបាលបញ្ហាខ្មៅក្រពះផ្ចិតរុនរោមលើផ្ទៃមុខបងណាជួនបងមកបាក់ណាមួយឈុតថែមសពូអូលីវដំមុខបាត់បញ្ញាមុនខ្ទុំមុនកប់មុនរោដោះខ្លួនបាត់ក្លឹងខ្លួនបាត់ក្លឹងក្លៀកព្យាបាលបញ្ញាមុនខ្នងណាឲ្យបងពីរដំណាចុងក្រោយតិចចោចកូនថែប្រេងបល័យសាច់ចាំរំលីខ្លាញ់មកណាថែប្រេងបល័យសាច់ចាំរំលីខ្លាញ់ជូនបងមកឈុតអញ្ចឹងគូស៊ី4កំប៉ុង152ការថែទៅវិញគឺ5មុខនេះចានេះបើថែថតដៃគាត់មួយបងបងកុំតែលេខបងខ្លាចចោលតេតងទៅបងណានេះខ្លាចចោលតេតងទៅសំណោះចិត្តឥឡូវខ្ញុំប្រម៉ូសិនឈុត4កំប៉ុងម្ដងទៀតជាលើកចុងក្រោយបង
អូអីតាចូលទៅទៅហើយចូលមិនហ្នឹងកាត់អីកូនកាត់លេងតាក់ហ្នឹងកូនកាត់លេងតាក់អីកូនតាអូខេអញ្ចឹងខ្ញុំសូមបងញ៉ាំគូស៊ីប្រម៉ូសិនបងខ្ញុំទិញគូស៊ីប្រម៉ូសិនបានព្រេបល័យគេប្រើមិនបងគូស៊ីល្បីណាស់បងខ្ញុំក៏ប្រើដែរអរគុណនិមលចាំតិចណាចាំតិចប្រាប់របៀបប្រើព្រេបល័យសម្រាប់ចិត្តណាចាំតិចប្រាប់ប្រាប់ពីរបៀបប្រើព្រេបល័យសម្រាប់ម៉ាមីចាសម្រាប់បងប្អូនដែលចង់សាច់ស្អាតអីចឹងណាគីទឹកពូកែបងគីស្បូនពូកែចុកពោះពេលមករដូវកោពូកែដល់សម្រាប់ចិត្តអូក៏តម្លាក់លេខទីរយ4កំប៉ុងកុំតម្លាក់លេខទូរស័ព្ទបងខ្លាចចោលតើតងទៅបងសំឡេងណាបងតម្លាក់លេខទូរស័ព្ទចោលតើតងទៅបងហ្នឹងណាអញ្ចឹងវាមានបញ្ហាកុំឲ្យចោលតើតងទៅបងអីតោះអូខេឥឡូវខ្ញុំសូមប្រម៉ូសិនឈុត4កំប៉ុងជួយបងប្អូនណាចាំបងសារសមត្ថអាឡែស៊ីជាមកបកកែអូនអាឡែស៊ីជាមកជួយបានអូនបើតាគាត់ថាអត់ដឹងមកកំប៉ុងបាត់ទេអូនណាចាសារគូស៊ីពូកែណាអីយ៉ាតោះបងវត្តសារាយគូស៊ីពូកែណាស់ខ្ញុំកើតរដូវបាក8ឆ្នាំលេបគូស៊ីអបួងកំប៉ុងកលាស់រដូវបាក់ខ្ញុំធូ 50% ហើយជាដោះសាច់ច្រមុះទៀតតែដែរមួយសាយផ្ទាល់តែម្ដងណាសាយផ្ទាល់តែម្ដងចាគាត់បាត់បញ្ហារដូវបាក់ឬដោះសាច់ច្រមុះក៏បាត់ដែរគាត់លេបគូស៊ីណាចាផ្សាយផ្ទាល់តែម្ដងសំណពចិត្តថត feedback មួយសិនអូខេអរគុណបងវត្តចាអរគុណបងវត្តដែលឲ្យ feedback ណាអរគុណជាដែលជាជាសារាយសម្រាប់គូស៊ីណាចាំបងពីមុនបងឈឺខ្លាំងណាស់អូនបងហូបបានតែ10ថ្ងៃទេឈប់ឈឺទៀតហើយអូនអូយចាំបងក៏ខមមិនថាពីមុនបងឈឺខ្លាំងណាស់អូនឥឡូវបងលេបតែ10ថ្ងៃបងឈប់ឈឺទៀតហើយចាអរគុណបងដែលជឿជាក់លើសារាយសម្រាប់គូស៊ីបងសម្លាញ់ណាអរគុណបងអូខេអរគុណអរគុណសំណាប់ចាត់ដែលជឿជាក់សារាយសម្រាប់គូស៊ីដែលបងទិញយកទៅប្រើប្រាស់ហើយជាអោហ្វីតបេមកទៀតណាតោះម៉ាក់ខ្ញុំគាត់កើតរដូវបាបបានធូរហើយបងអើយអរគុណអូនហៀងអូនហៀងគាត់ថាម៉ាក់ខ្ញុំកើតរដូវបាបឥឡូវបាត់យូរហើយបងអូហូចាំបានថាគាត់ជាយូរហើយណោះសំណប់ចិត្តណាតោះក្មេងអាយុ3ឆ្នាំមានជំងឺដោះសាច់អំពង់កតើត្រូវលេបបរិមាណប្រមាណដែរអឺគាត់ប្រតិកម្មជាមួយឆ្នាំហើយប្រតិកម្មឆ្នាំពេទ្យអត់ប្រតិកម្មមិនស្នប់ចិត្តណាអាយុ3ឆ្នាំបញ្ញាមួយថ្ងៃមកគ្រាប់អូនបើក្តៅខ្លួនថយគ្រាប់វិញពើមាសតើបងតាអញ្ចឹងលឿនបងណាតាអូហូយលឿនតាស្នប់ចិត្តឯឡូវមើលប្រម៉ូសិនឡើងវិញបងណាលក់ជូនបងប្អូនរយៈពេលតែ3ថ្ងៃទៀតតែប៉ុណ្ណោះបងណាគីបកែស្នប់ចិត្តគីបកែជាមួយបងគីដៃស្បូនណាបងណាគីនៅសដនពូកែលេខមួយក្នុងការជួយណាបងណាសុំកុំអស់សង្ឃឹមណាតាបងទន្ទឹងតាទន្ទឹងតាគូស៊ីល្អប្រាណាបងអូយអរគុណច្រើនអូនតាសរុបឲ្យសម្បត្តិគូស៊ី2កំប៉ុងតម្លៃ76ដុល្លារបងហូបបាន2ខែទៅ3ខែថែមប្រេងបន្លៃសាច់ចាំរំលីខ្លាញ់ជូនបងប្អូនមួយថែមសាប៊ូលឿងជូនបងម្ដងមកណាអញ្ចឹងគូស៊ី2កំប៉ុង76ថែមយូលីន2មុខគូស៊ី2កំប៉ុង76ថែមយូលីន2មុខមកណាលក់ជូនបងប្អូនរយៈពេលតែ3ថ្ងៃទៀតតែប៉ុណ្ណោះណាបងសូមបងរួមរាល់ហើយបងណាបិទប្រម៉ូសិនណាកំងណាអូយកំជេអូនណាបងណាអូខេតាលឿនបងណាលឿនលឿនដល់ចាត់អូយត្រាក់ណាគេឡាយឡាយតោះឈប់អូយអ
អូតលែកលេខយើងខ្លាចចោលតតងទៅបងសុបឡាញ់អត់ទេបងលេខការ៉េការ៉េទៅកុំខ្លួនខ្ញុំមិន20 20បងតែខ្ញុំចោលទីលេខការ៉េទៅមិនទៅតាណាប់ចែតាលឿនលឿនបងណែអូខេបងបងតាអូខេបងជួយរួមបងណារួមរួមប្រម៉ូសិនសូមបញ្ជាក់ឡើងវិញម្ដងទៀតបងណាប្រម៉ូសិនមានយូរទេលក់ជូនបងប្អូនរយៈពេលតែ3ថ្ងៃទៀតទេតោះតោះតាឡើងខ្ញុំសូមលើប្រម៉ូសិនចុងក្រោយបេះដូងត្រូវតែអូនបេះដូងត្រូវគឹមលៀងយក2ឆាសម្រាប់ចិត្តឆាចុះផែតោះអញ្ចឹងតោះអ្នករឺដូងមកចូលមករឺដូងបាក់ក៏ចិត្តជាដែរនិយាយទៅល្អមកចាប់អូនមកសម្លាញ់ហើយដងបាក់ក៏ចិត្តជាអស់ដែរនិយាយទៅល្អមកចាស់ហ្មងណោះគូស៊ីយថាល្អមកសែនមកបងសម្លាញ់អស់ចាល្អល្អល្អមែនតើល្អមកសែនហើយជួយដោះសក់វែងលឿនទៀតណាមែនហ្នឹងហើយបងប្អូនជឿខ្ញុំក៏ជឿអត់ក៏អត់មានខ្ញុំមិនបខំបងប្អូនទេណាខ្ញុំញ៉ាំគូស៊ីគឺសក់ខ្ញុំដោះវែងលឿនណាខ្ញុំញ៉ាំគូស៊ីគឺសក់ដោះវែងលឿនកញ្ចក់ដោះវែងលឿនជំនួយសក់ជំនួយកញ្ចក់ជំនួយស្បែកណាជួមឈាមក៏ជួយបានដែរអញ្ចឹងបងទិញសារ៉ាសម្រាប់គូស៊ី2កប៉ុងប្រម៉ូសិនចាប់ថ្ងៃទី23ប្រម៉ូសិនចាប់ថ្ងៃទី23បងប្អូនណាថ្ងៃ23ចាប់ប្រម៉ូសិនហើយគូស៊ី2កប៉ុង76ដុល្លារហូបបាន2ខែទៅ3ខែថែមថែមនេះប្រេងបលៃសស្អាតរំលាយក្នុងក្បាលពោះបំបត្តិសម្បាជួយបងមកដកដកសាប៊ូអូលីវរីមូវមេអាកំចាត់មុនក្បាលខ្មៅដកក្នុងបាត់មុនក្នុងកំចាត់ក្លិនខ្លួនមួយដុំទៀតបងប្អូនណាចាថែមបាន2មុខ2មុខទិញគូស៊ី2កប៉ុងថែមយូលីន2មុខចាឥឡូវបងមើលប្រម៉ូសិន4កប៉ុងវិញ4កប៉ុងវិញតារាយសម្រាប់គូស៊ី4កប៉ុង4កប៉ុងតោះនេះម៉ាក់ស្លាញ់ពុកពួកកូនណាបងកំភ្លេចឆាតចាស្នប់ចិត្តឆាតទៅគេឲ្យណាស្នប់ចិត្តណាតោះគូស៊ី4កប៉ុងបងសម្លាញ់ចាចា4កំប៉ុង152ដុល្លារ4កំប៉ុង152ដុល្លារហូបបាន4ខែទៅ6ខែសៀងនិមឆាចុះផៃស្នាប់ចិត្តចា4កំប៉ុង152ដុល្លារហូបបាន4ខែទៅ6ខែថែមថែមរាជនីស្ខាត់ស្បាអសជួយបងមកឈុត25ដុល្លារណាំសាប៊ូអូលីវស្ដាច់សាប៊ូបងណាជួយបង2ដុំ20ដុល្លារប្រេងបលៃសស្អាតរំលែងខ្លាំងក្បាលពោះម្ដង25ដុល្លារជូនបង1ម៉ាសារ៉ាជាបាជ្រួយម៉ែមុខសតជូនបងមកឈុត40ដុល្លារនឹងថែមច្រើនមែនតើសំណប់ចិត្តណាថែមច្រើនមែនតើសំណប់ចិត្តសុភ័ក្រអរគុណបងសំឡាញ់សុភ័ក្របងសសុភ័ក្រអរគុណបងសំឡាញ់អញ្ចឹងប្រម៉ូសិនថែមយ៉ាងនេះបងណាប្រម៉ូសិនថែមច្រើនយ៉ាងនេះរយៈពេលតែ3ថ្ងៃទេថ្ងៃទី23ចាប់ប្រម៉ូសិនហើយបងសំឡាញ់រស់រាន់ទាំងអស់គ្នាអូខេសូមមើលឈុតឈុត13ដុល្លារវិញតោះតាបងមើលឈុត13ដុល្លារវិញបងសំណាញ់តោះមើលឈុត13ដុល្លារ13ដុល្លារ13ដុល្លារឈុតព្យាបាលជ្រួញនឹងឈុតឲ្យមុខសមុខសឈុតកំចាត់ស្នាមកំចាត់ស្នាមឈុតប្រមរំរំយុរំជូនខ្ញុំដូចអរគុណបានអាយដលខ្ញុំឡាយទៀតថាឲ្យអរគុណបានអរគុណតោះតោះតម្លៃតែ13ដុល្លារបាន2មុខចា13ដុល្លារបាន2មុខបានឯខ្លះណាំម៉ាសារាយព្យាបាលជ្រួយម៉ាសារាយព្យាបាលជ្រួយសំណាក់ចិត្តចា2មុខណា2មុខនេះតម្លៃពេញគឺ50
ឯឡូវលក់ជូនបងប្អូនតែ13ដុល្លារតែប៉ុណ្ណោះណាអញ្ចឹង13ដុល្លារបងបានពីមុខនេះ13ដុល្លារបងបានពីមុខនេះបងណាតម្លៃពេញ50ដុល្លារបញ្ជាក់បងណាតម្លៃពេញ50លក់ឯឡូវតែ13ដុល្លារតែប៉ុណ្ណោះណាបងណារួមរាល់បងចាំនេះរៀបប្រម៉ូសិនឲ្យដាក់ឲ្យតម្លៃខ្លាំងចឹងឲ្យទៀតចាំទៀតអាចជួយឈ្មោះខ្ញុំមានបញ្ហាភ្នែកគាត់ហូបគាត់ទឹកចាំផ្ដើមហូបសារាយសមត្ថបានមួយអាទិត្យទេប្រសើរឡើងច្រើនហើយបងគាត់ញ៉ាំជាប្រចាំទៅពីដូចញ៉ាំបាយអញ្ចឹងអរគុណអាចជួយអរគុណដល់ចិត្តចាអ្នកមានបញ្ហាភ្នែកក៏សារាយសមត្ថគូស៊ីជួយបានដែរណាចាអូខេតោះអញ្ចឹងសូមមើលម៉ាស់សារាយ3ដល់ព្រះបានទេខ្លះបងម៉ាស់សារាយនេះណាបើបងបတ်ឲ្យជាប់គ្នារយៈពេល30ថ្ងៃហ្នឹង30ថ្ងៃបងបတ်ឲ្យជាប់គឺបងបတ်ជ្រួយឲ្យខ្ញុំធានាជូនណាខ្ញុំធានាបងថាបတ်ឲ្យបងស្រឡាញ់ណាបងស្រឡាញ់ម៉ាស់សារាយខ្ញុំធានាជូនបងបတ်ភ្លាមសរភ្លាមបងស្រឡាញ់ណាម៉ាស់សារាយនេះបងបတ်ភ្លាមសរភ្លាមហ្មងបងបတ်ភ្លាមសរភ្លាមសំណាក់ចិត្តម៉ាស់សារាយស្មត់ណាអញ្ចឹងពេលនេះមកនេះឥឡូវនេះម៉ាស់សារាយមកប្រអប់មកប្រអប់អូលីម្ដុំម្ដុំពីមុខនេះ50ដុល្លារចាពេលនេះមកនេះឥឡូវនេះខ្ញុំលក់តែ3ដប់រៀលទេ3ដប់រៀលទេ50ដុល្លារខ្ញុំលក់តែ3ដុល្លារទេណាចាបងបងយកម៉ាស់សារាយ2អូលី2តែ26រៀលទេចាបងណាម៉ាស់សារាយ2អូលី2តែ26ដុល្លារបងសំឡាញ់នេះម៉ាស់សារាយ2ប្រអប់បងសំឡាញ់នេះម៉ាស់សារាយ2ប្រអប់អូលី2ដុំតម្លៃតែ26ដុល្លារទេបងសំណាញ់ឥឡូវម៉ាស់សារាយ3អូលីវ3ម៉ាស់សារាយ3អូលីវ3ម៉ាស់សារាយ3អូលីវ3តម្លៃតែ39ដុល្លារបងម៉ាស់សារាយ3ប្រអប់3ប្រអប់អូលីវ3ដុំតម្លៃតែ39ដុល្លារទេបងចាម៉ាក់ខ្ញុំជឿក្បាលប្រពន្ធខ្ញុំក៏អត់សល់ម៉ាក់ខ្ញុំជឿក្បាលប្រពន្ធក៏អត់មួយខែអស់តែ30មកអស់កម្លាំងយកឲ្យអរគុណលីនដាអរគុណសំណប់ចាតអរគុណលីនដាតោះម៉ាស់សារាយ3អូលីវ3តម្លៃតែ39ដុល្លារឯងតោះសារាយគូស៊ីល្អប្រណាអរគុណសៃហាឥឡូវម៉ាស់5អូលីវ5ហ្មងម៉ាស់5អូលីវ5ហ្មងអត់ចាត់តោះម៉ាស់5អូលីវ5តម្លៃតែ65ដុល្លារសារាយពេញពីអាហារចានេះម៉ាស់5ម៉ាស់សារាយ5ប្រអប់អូលីវ5ដុំចាតម្លៃពេញ250ចាពេលនេះមកនេះឥឡូវនេះលក់តែ65ដុល្លារឯងបងចាលក់តែ65ឯងបងសំឡាញ់ណាពេលនេះមកនេះឥឡូវនេះលក់តម្លៃតែ65ដុល្លារឯងបងណាម៉ាស់5អូលី5តម្លៃតែ65ដុល្លារឯងតើឥឡូវមើលម៉ាស់10អូលី10ណងអានេះម៉ាស់សារាយ10ប្រអប់10ប្រអប់អូលីវ10ដុំអូលីវ10ដុំ20ឈុតលក់តែ130ទេបងអូហូយ50សំណប់ចិត្តឆាតចុះ20សំណប់ចិត្តតោះម៉ាស់សារាយ5ម៉ាស់សារាយ5អូម៉ាស់សារាយ10 10ម៉ាស់សារាយ10អូលីវ10ហ្នឹងលក់តម្លៃតែ130ដុល្លារបងចាថោកគេតម្លៃពេញ500ថោកគេម៉ាស់សារាយ10ម៉ាស់សារាយ10ម៉ាស់សារាយ10អូលីវ10ណងលក់តម្លៃតែ130ទេបងសារាយពេញពីអាហារអក500 500គត់500តម្លៃពេញ500ដុល្លារបងណាតម្លៃពេញ500ដុល្លារពេលនេះមកនេះឥឡូវនេះលក់តែ130ទេបងម៉ាស់សារាយ10អូលី10បတ်ឲ្យជាប់ជាប់គ្នាខ្ញុំធានាជូនតែបတ်ជ្រួញ
ចាមុខសមុខសខ្ញុំធានាជូនថាមុខបងសមកជួយមកស្នាមមកក្រុមកាត់បន្ថយជាប់កាត់បន្ថយរុយរួមរំរត់ជាបាបញ្ហាខ្មោចពូកាលីមួយណាចាម៉ាស់ដាក់អូលីដាក់20មុខ20ឈុតណាបងណា20ឈុតលក់តែ130ទេបងចា20ឈុតខ្ញុំលក់តែ130ទេតោះឥឡូវខ្ញុំសុំលើឈុត2ហាចា125បងឈុត125លក់2ហាតោះលើកឲ្យគាត់តោះបងតាឥឡូវបងមើលតោះនេះបងណាឈុតនេះបងប្រើទៅបានស្អាតមកចប់ណាប៉ារបស់ខ្ញុំមានជំងឺបេះដូងអូយប្រកាយលេខ1 17ស្រ័យគូទីបងណាជំងឺបេះដូងជួយប្រកាយលេខ1ខ្លាញ់រុំបេះដូងរីកខ្សោយបេះដូងខ្សាច់ចុកបេះដូងខ្សាច់កែបេះដូងជួយពូកែលេខ1ស្នាប់ចិត្តណាកុំបារម្ភជួយបានណាតាឥឡូវមកមើលឈុត360ដុល្លារលក់ជូនបងប្អូនតែ125ទេ360ដុល្លារបងបានទាំងឈុតមុខបានទាំងឈុតបាត់សង្វាបានទាំងឈុតស្បៃសបានទាំងឈុតរំលីខ្លាញ់បងណាគាត់តែលាក់លេងវិជ្ជការអគុណវិជ្ជការអូខេតើឥឡូវបងមើលឈុត125ចាបងហើយបងខ្ញុំតានីជូនបងថាគ្មានឈុតណាថោកជាងឈុត125ដល់នេះត្រូវហើយបងគិតមើលគិតមើលបានលេទឹកអប់បានលេទឹកអប់បានរីជនីស្បៃសរីជនីស្បៃសបានសេរ៉ូមសាច់ចាំលាបឲ្យមុខសឲ្យស្អាតព្យាបាលបញ្ហាមុខបានឈុតលេមេជីបានឈុតលេយប់លេព្រឹកណាបានឈុតបំបត្តិស្នាមបានឈុតបំបត្តិសង្វាបានឈុតរំលែកខ្លាញ់ក្បាលពោះណងណាបងបានឈុតសលូបងបានឈុតហ្វូមចា10មុខលក់តែ125ទេបងចានិយាយមិនថោកហ្មង10មុខលក់តែ125បងសំឡាញ់តម្លៃពេញ36ចាពេលនេះឥឡូវនេះមកនេះ10មុខលក់តែ125ទេអរគុណបងសុភាអរគុណបងសំឡាញ់ណាពេលនេះមកនេះលក់តែ125បងតម្លៃពេញ36 10មុខលក់125ចាឥឡូវមើលបងណា10មុខលក់125តោះលើកជួយបងមើលចាគុំបងមើលណាចំណិចមកចាប់តោះទី1រាជនីស្បៃសខាស្បៃសធានាដសបងណាមកឈុត25ឡាជួយបង1ទី2លេទាំងអស់កាន់តែលៀបកាន់តែសជាប្រផដែលជួយចិញ្ចឹមស្បៃបងប្អូនបានណាចាប្រើមានផលប៉ះពាល់ទេម្ដង50ឡាជួយបងប្អូន1ទី3សេរ៉ូមសាច់ចាំសេរ៉ូមខូឡាជែនដើមណាសេរ៉ូមជាបាស្បៃមុខឲ្យសាច់ចាំថ្មីជាងងាយចាណាម្ដង80ឡាជួយបងប្អូន1ទី4ហ្វូមកាកឡាបងណាហ្វូមកាកឡាដោះមុខសម្បត្តិមុនម្បត្តិស្នាមម្បត្តិសង្វាដោះខ្លួនម្បត្តិសង្វាម្ដង20ឡាជួយបងប្អូន1ទី5ម៉ាសារាជាបាជួយកាន់តែបတ်កាន់តែបတ်ជួយកាន់តែបတ်កាន់តែសជាបាបញ្ហាស្បៃមុខបានច្រើនប្រភេទមែនតើណាចាបတ်ឲ្យចូលចុះនេះគឺបတ်ជួយជំនាញជូនមកប្រអប់40ឡាជួយបងប្អូន1ទី6លេព្រឹកលេការពេលម្ដងថ្ងៃការចំនួនម្សៅទំនាស់ចំនួនម្សៅផាត់បានការពេលកម្លាំងឡើងអីរយថ្ងៃអនាគតមកដល់30ឡាជួយបងប្អូន1ទី7ក្រែមអកនៃក្រែមជាបាបវរមាត់ជាក្រែមដែលមានច្បាប់ពីក្រសួងសុខាភិបាលទិញសិតពីប្រទេសថៃបងប្អូនណាគឺអកនៃពិតពិតមួយដើម30ឡាជាបាបវរមាត់បានណាឲ្យបវរមាត់បងប្អូនទុនមកដើម30ឡាជួយបងប្អូន1ទី8លេមេជីកលេព្យាបាលបញ្ហាស្បែកមុខប្រភេទជួមអាចរុយមុនការស្បោមុនខ្ទុំមុនបោមុនធំធំមុនកបំបត្តិស្នាមព្យាបាលបញ្ហាខ្មោចបញ្ហាបរហោណាមកដល់50ឡាជួយបងប្អូន1ទី9សាប៊ូអូលីវជាសាប៊ូជាស្ដាច់សាប៊ូព្យាបាលបញ្ហាមុខប្រភេទណារីមូវមេកអាប់កម្ចាត់មុនក្បាលខ្មៅដុសក្នុងបាត់មុនក្នុងបំបត្តិបញ្ហាក្លិនខ្លួនណាស្រែងកលមោះពូកែមែនតែនមកដុំ10ឡាជួយបងប្អូន1ទី10ទី10ប្រេងបលៃសាច់ស្អាតសាច់ចាំរំលែកខ្លាញ់ក្បាលពោះបានពូកែមែនតែជាបាសង្វាពូកែមែនតែសម្រាប់ម៉ាម៉ាក់ដែលតងន់ឆ្លងតលៃហើយប្រើល្អមែនតែម្ដង25ដុល្លារជួយបងប្អូន1មួយអស់លេខចា
10មុខនេះតម្លៃតែ125ទេបងចា10មុខបងបានឈុតសាប៊ូបងបានឈុតខ្លួនបងបានឈុតសម្អាតបងបានឈុតរំលាយខ្លាំងក្បាលពោះលែងព្រឹកលែងយកបានសេរ៉ូមបានម៉ាសេតបានមកចាប់មុខ10មុខតម្លៃតែ125ទេបងអូហូយទូថ្លៃណាបងថោកណាបងហើយថ្លៃថោកមែនមានថាបើផាថោកថាបើផាថោកថោកបងប្អូនទូថ្លៃមែនតែបងសំណាញ់ណា10មុខលក់តែ125ដុល្លារឯងបងចាអត់ដែរមានឈុតនឹងពីមុនមកហើយណាបង10មុខតែ125បងប្អូនរួនទាំងអស់គ្នាណារួនទាំងអស់គ្នាបង10មុខ125ដុល្លារអូហូទូថ្លៃកលាំងមែនតើណាអូខេអញ្ចឹងឥឡូវឲ្យឈ្មោះលើកឈុតសង្វាន65វិញចាដាក់ក្រែមសិនតើបងប្អូនលឿនអត់ចិត្តណាឥឡូវលើកឈុត65ដុល្លារជូនបងប្អូនឈុតបាត់សង្វាមកណាបានទាំងបាត់ទាំងសង្វាបានទាំងស្បែកសខ្ចីចាំមើលបងណាចាំមើលតោះមានគេខ្លះរៀបជូនបងប្អូនណាបងណារៀបជូនបងប្អូនឈុតសង្វាគឺមាន4មុខបងណាចាឈុតសង្វាឈុតរំលែងខ្លាញ់ក្បាលពោះឈុតឲ្យស្បែកស្អាតគឺមាន4មុខតម្លៃតែ65ទេបងណាអសុកម៉ូលីកា13ដុល្លារគឺបានម៉ាសរ៉ៃមួយអូលីម្ដុំសំណត់ចិត្ត2មុខនោះលក់តែ3ដុល្លារព្រលទេម៉ាសរ៉ៃព្យាបាលជួយមុខសហើយសាប៊ូអូលីព្យាបាលបញ្ហាសាស្បែកផ្សេងផ្សេង2មុខតែ3ដុល្លារព្រលឥឡូវបងមើលឈុតសង្វាឈុតសង្វាឈុតរំលែងខ្លាញ់ក្បាលពោះឈុតឲ្យស្បែកស្អាត4មុខ65ដុល្លារនេះអូអូច្រឡំច្រឡំច្រឡំស៊ីញោមមួយឯងឈុតសង្វាគឺមានលេទៅអស់មួយបងណាលេទៅអស់មួយម្ដង50ដុល្លារប្រេងបលៃសស្អាតរំលែងខ្លាញ់ក្បាលពោះបំបត្តិសង្វាម្ដង25 25អឺរាជនីស្បែកសខាស្បែកអសតានីជូនថាខាត់ហើយសបំបត្តិសង្វាណងហ្វូមការកឡាដុំមុខដល់ខ្លួនបានមកសែកណាចានេះអត់ទាន់លិខោអ្ហ៎នេះ4មុខនេះតម្លៃតែ65ទេបងណា4មុខនេះតម្លៃតែ65ដុល្លារបងសំឡាញ់ណា4មុខតម្លៃតែ65ដុល្លារទេបងសំឡាញ់ណាឈុតសង្វាឈុតរំលែងខ្លាញ់ក្បាលពោះឈុតឲ្យស្បែកស្អាត4មុខតម្លៃ65ដុល្លារឥឡូវមើលឈុតមុខវិញតាឈុតមុខតម្លៃ65ដុល្លារទេគ្នាមើលស្អីតែញ៉ាំមិនយើងនឹងញ៉ាំម៉ាក់វាយហ្នឹងចេះនិយាយចិត្តដៃលេឈូដល់តាំងទីជុកតាម៉ាម៉ាយប់ឡើងចហោងឡាឈុតមុខតម្លៃ65ដុល្លារដូចគ្នាបាន4មុខណាបាន4មុខសំណាក់ចិត្តសេរ៉ូមសាច់ចាំជួយបងប្អូន1 1លេមេជីកជាបាបញ្ហាមុខគ្រប់ប្រភេទជួយបងប្អូន1 1សាប៊ូអូលីវជាបាបញ្ហាសាស្បែកផ្សេងផ្សេងជួយបងប្អូន1 1ម៉ាសរ៉ាសមុទ្រជាបាជួយមុខសោះណាតនីជួនថាបាត់ឲ្យជាប់គ្នា30ថ្ងៃគឺបាត់ជ្រួញឯងណាមកបងផ្សាយសម្រាប់ជួយបងប្អូន1 1 4មុខនេះតម្លៃតែ65ទេបងចា65ដុល្លារបងបាន4មុខចាបងសុភ័ក្រវាយអូនអាងអូនស្លូនវាខោបងវាលក់ខោណាបងណាសេរ៉ូមសាច់ចាមួយអូមេជីកមួយអូលីវមួយម៉ាសរ៉ៃមួយ4មុខតម្លៃតែ65ដុល្លារបងសំឡាញ់អូហូយទូថ្លៃខ្លាំងបងណាណណូទូថ្លៃខ្លាំងមែនតើបង4មុខតម្លៃតែ65ដុល្លារបងមើលបងណាមើលអូយហ៊ូម្លេះណាហ៊ូម្លេះ4មុខតម្លៃ65ដុល្លារអូខេអូខេតោះឥឡូវខ្ញុំសូមនិយាយថាប្រយោជន៍ឈុត3ដុល្លារសិន
តោចតើលេខខោសិនចឹងលេខខោមកប៉ោលេខខោសិនមកប៉ោលេខខោសិនកូនមកប៉ោណាលេខខោសិនកូនណានេះបងមើលឈុតនេះបងណានេះម៉ាក់សារាយសមុទ្របងសំឡាញ់បងជឿបងក៏ជឿអត់ក៏អត់បើបងបិទម៉ាក់សារាយសមុទ្រជាប់ជាប់គ្នារយៈពេល15ថ្ងៃទៅ30ថ្ងៃគឺបងប្អូននឹងបាត់ជ្រួយណាបងប្អូននឹងបាត់ជ្រួយហើយមកបងប្អូនសណាស់សណាស់បងសំឡាញ់បាត់ស្នាមហើយប្រហោងមុខនឹងក៏បាត់ដែររំរោមនោះគឺវាប្រួមឡើងតូចវិញខ្មៅក្រុមព្រែងក៏បាត់ដែរខ្ញុំហ៊ានតនីជូនបងប្អូនណាម៉ាក់សារាយបងបិទជាប់គ្នារាល់ថ្ងៃបងបិទម៉ាក់សារាយជាប់គ្នារាល់ថ្ងៃអត់ចេះចាស់ទេអូខេតោះមកម៉ាក់ប៉ោបងបិទម៉ាក់សារាយជាប់គ្នាជារៀងរាល់ថ្ងៃម៉ាក់ឲ្យអូនឲ្យខ្ញុំម៉ាក់បងបិទម៉ាក់សារាយជាប់គ្នារាល់ថ្ងៃគឺបងងាយចាស់ហេចាណាអត់ងាយចាស់សោះបងសំឡាញ់ណាអត់ងាយចាស់សោះហ្មងចាំតែខ្ញុំនិយាយម្ដងហើយម្ដងទៀតបងណាបងបិទម៉ាក់សារាយជាប់គ្នាជារៀងរាល់ថ្ងៃអត់ចេះចាស់ទេបងចានៅប្រាំងផ្ញើបានបងសំឡាញ់បងសុភ័ក្របងសុភ័ក្រនៅប្រាំងផ្ញើបានបងសុភ័ក្រម៉ាក់សារាយសមុទ្របងបិទជាប់គ្នាជារៀងរាល់ថ្ងៃខ្ញុំតនីជូនបងប្អូនថាបងប្អូនអត់ចាស់ទេបងសុភ័ក្រឥឡូវនេះក្រុមហ៊ុនមានអតិថិជននៅប្រាំងនោះដែលគាត់បានជាពីបញ្ហាដោះសាច់គួរក្បាលគាត់ហូប2ឆ្នាំជាបងផ្ញើទៅបានបងប្រាំងបងណាអ៊ីឡាឆាជួយភេអ៊ីឡាចាំម៉ាក់ម៉ាក់សក់សក់អត់ទេតែតែតែកំទីកោអូតែសំណាយយ៉ាងអូយសំណាយយ៉ាងចាបងមុខសចាមិនបាសស្រាយមិញទីមុខសក់សិនម៉ាក់ម៉ាក់យកព្រះសិតអូនសិនតាទីទឹងតាទីទឹងទីទឹងណាសួស្តីពូមីងកូនមិបសួរកូនមិបសួរសាធុសាធុកូនសាធុទិងទិងដាក់ទិងទិងទិងដាក់ទិងទិងមកសាក់អូនសិនណាមកសាក់សិនកូនមកសាក់សិនតូចអូអញមកសាក់សិនមកទៅប្រហែលចាបងនេះកូនស្រីកូនប្រុសសុំនេះណាហឺមកគេអូយទិងទិងដាក់ទិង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 ដាក់ទិងទិងហើយយកទៅអស់ក្រុមឆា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 ពីសោយទីងអូយម្លែងតាទីងទីងតាទីងទីងកុំអាចាកូនកុំអាចាណាគេប្រាប់ស្មាបងអូនតាសាក់គេប្រាប់ស្មាយហេហេសាក់ក្រាស់ណាស់ចាស៊ីទុយគាត់ហើយបងប្អូនគេថាកូនដោះសក់ច្រើនពេលតងន់យើងលមាស់ពោះគ្មានទេណ៎ហើយគ្មានលមាស់គ្មានអីទេគ្មានទេហើយខ្ញុំរកថាខ្ញុំញ៉ាំអីកូនសក់ច្រើនទេតែប្រហែលជាកាត់តាស់ខ្ញុំវាអស់ទៅណាអានឹងវាជាការប៉ិតវាជាការប៉ិតខ្ញុំមកទៅប្រម៉ូតថាអូខ្ញុំញ៉ាំសារាយសម្រាប់គូស៊ីទៅកូនខ្ញុំដកសក់ច្រើនអត់ខ្ញុំអត់ហ៊ាននិយាយអាហ្នឹងវាអញ្ចឹងទេគ្រាន់តែខ្ញុំដឹងថាសក់ខ្ញុំក៏វាក្រាស់ដែរសក់ខ្ញុំក្រាស់អញ្ចឹងខ្ញុំគិតថាកូនខ្ញុំវាសែនតាមខ្ញុំអញ្ចឹងយើងវាសក់ក្រាស់តាមខ្ញុំអញ្ចឹងណាចាអញ្ចឹងការប៉ិតខ្ញុំមិនប្រម៉ូតលោកគូស៊ីធ្វើម៉េចចេះតែនិយាយឲ្យលោកគូស៊ីដាច់ហ៎បើមិនបើអាហ្នឹងវាប៉ិតប្រកបអញ្ចឹងម៉ែណាអាហ្នឹងអូខេខ្ញុំនិយាយហើយអញ្ចឹងម៉ាក់សារាយសមុទ្រនេះខ្ញុំបានបញ្ជាក់ជូនបងប្អូនណាបើសិនជាបងប្អូនប៉ិតម៉ាក់សារាយសមុទ្រជារៀងរាល់ថ្ងៃណាបងប្អូនប៉ិតម៉ាក់សារាយសមុទ្រជារៀងរាល់ថ្ងៃណាអរគុណ
បងប្អូនអត់ចេះចាស់ទេមុខបងប្អូនអត់ចេះចាស់ទេស្បែកមុខបងប្អូនតឹងម៉ាត់រលោងល្អណាស់យកវិញណាអញ្ចឹងម៉ាសារ៉ានេះគឺតម្លៃធូរថ្លៃជូនបងប្អូនណាក្រុមហ៊ុនមានប្រម៉ូសិនពិសេសបញ្ចុះតម្លៃសារ៉ាម៉ាសារ៉ាសមុទ្រឲ្យកប់ខ្លាំងណាអត់ទេណូក្រុមហ៊ុនមានប្រម៉ូសិនពិសេសបញ្ចុះតម្លៃម៉ាសារ៉ាសមុទ្រឲ្យកប់ខ្លាំងណាឲ្យកប់ខ្លាំងមែនតែនចាបងប្អូនទិញម៉ាសារ៉ាមួយអូលីម្ដងម៉ាសារ៉ាមួយអូលីម្ដងតែ3ដុល្លារឯងបងណាម៉ាសារ៉ាមួយអូលីម្ដង2មុខនេះតែ13ដុល្លារឯង3ដុល្លារព្រលឯងបើបងទិញម៉ាសារ៉ា2អគុណកូនម៉ាសារ៉ា2អូលី2ដុំម៉ាសារ៉ា2អូលី2ដុំតែ26ដុល្លារបងតែ26រៀលឯងបងណាចាបងសុភ័ក្រផ្ញើបានប្រទេសបារាំងបងចាយក3ម៉ាក់ឯម៉ាក់3ប្រទេសបារាំងផ្ញើបានបងម៉ាក់3ទៅណាឯម៉ាក់ឯម៉ាក់តាម៉ាក់សុំមួយទៀតម៉ាក់សុំមួយសុំនេះឯម៉ាក់ឯម៉ាក់ឯម៉ាក់សុំសិនតាឥឡូវបងទិញម៉ាសារ៉ា3បងអូកុំខ្លាចបងទិញម៉ាសារ៉ា3ប្រអប់ម៉ាស់គេហៅម៉ាសារ៉ា3ប្រអប់អូលីវ3ដុំតែ39ដុល្លារឯងបងណាតម្លៃតែ39ដុល្លារទេបើបងទិញម៉ាសារ៉ា10ប្រអប់10ប្រអប់ម៉ាសារ៉ា10ប្រអប់អូលីវ10ដុំចាសរុបទៅ20ឈុត20ឈុតម៉ាសារ៉ា10ប្រអប់អូលីវ10ដុំតម្លៃតែ130ឯងបងណាដារីកាស្ដីបើបងស្ដាប់ម្ដងទៀតបងណាខ្លាចបងស្ដាប់អត់តប្រម៉ូសិនពិសេសខ្លាំងម៉ាសារ៉ា10ដុំម៉ាសារ៉ា10ដុំម៉ាសារ៉ា10ប្រអប់បងម៉ាសារ៉ា10ប្រអប់សាប៊ូអូលីវ10ដុំសាប៊ូអូលីវ10ដុំតម្លៃតែ130ដុល្លារទេបងតម្លៃតែ130ដុល្លារទេបងសំឡាញ់អូហូយទូថ្លៃមែនតើណាតម្លៃតែ130ដុល្លារទេបងសំណាក់ចិត្តចាអត់ដែរវាប្រម៉ូសិនហ្នឹងឯងបងមែនហើយប្រម៉ូសិនអីកប់ម៉ាស់ម៉ាប្រអប់5សន្លឹកបងសំឡាញ់ចាម៉ាស់មួយប្រអប់មានចំនួន5សន្លឹកសំណាក់ចិត្តអូនណាយ៉ាងណាច់សំណាក់ចិត្តបងសំឡាញ់យ៉ាងណាច់ណាបងណាអញ្ចឹងដល់ខ្ញុំនិយាយអញ្ចឹងបងជឿខ្ញុំក៏ជឿបងអត់ក៏អត់អត់ហ៊ានបអត់ហ៊ានបខំទេបងណានេះបងជឿក៏ជឿអត់ក៏អត់ហ៊ានបខំទេខ្ញុំគ្រាន់តែប្រាប់បងថាប្រសិនបើបងបិទម៉ាសារ៉ាជារៀងរាល់ថ្ងៃប្រសិនជាបងបិទម៉ាសារ៉ាជារៀងរាល់ថ្ងៃមុខបងចេះចាស់ហេតនីជូនមុខបងមិនចេះចាស់ទេបងសំឡាញ់ណាអត់ចេះចាស់ហេតនីជូនក្មេងជាងវ័យរហូតហ្មងណាក្មេងជាងវ័យរហូតហ្មងអ្នកតងន់អ្នកកោខ្ចីបិទល្អណាស់បងណាអ្នកតងន់អ្នកកោខ្ចីបិទម៉ាសារាយល្អណាស់បងសម្លាញ់បច្ចៈជូនណាអ្នកតងន់អ្នកកោខ្ចីបិទម៉ាសារាយល្អណាស់សំណត់ចិត្តអ្នកតងន់អ្នកកោខ្ចីបិទម៉ាសារាយល្អណាស់ខ្ញុំតនីជូនណាប្រើទៅបងសម្លាញ់ចិត្តអូនណាប្រម៉ូសិនចាស់តម្លៃកប់យ៉ាងនេះហេតុអីបងមិនទិញមិនទិញម៉ាសារ៉ាយមួយអូលីមួយតែ3ដុំរៀលទេបងចាម៉ាសារ៉ាយមួយប្រអប់អូលីមួយដុំតម្លៃតែ13ដុល្លារទេបងណាតម្លៃតែ13ដុល្លារទេបងសំឡាញ់តោះមកមើលប្រេងបលៃរំលែកខ្លាញ់ក្បាលពោះសិនអូហូយបងប្អូនណាប្រពន្ធពិស័យតោះចាក់ប្រាក់បងប្អូនដែលមានក្បាលពោះធំធំបងប្អូនដែលមានក្បាលពោះធំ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 ចា
បងប្អូនដែលមានក្បាលពោះមិនស្អាតមិនស្អាតបងប្អូនដែលមានសង្វាសង្វាអូនលើបបងគូស៊ីលក់មិនអូចាំតិចចាយប្រម៉ូសិនគូស៊ីសំណប់ចាំចាំតិចណាចាយប្រម៉ូសិនគូស៊ីចំណេញមានតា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 ចាំតិចណាសំណប់ចិត្តចាយប្រាក់ចាយប្រាប់របៀបប្រើនេះសិនចាយប្រាប់របៀបប្រើប្រេងបល័យសាច់ស្អាតរំលាយខ្លាញ់ក្បាលពោះសិនចាបន្ទាប់មកចាយនឹងធ្វើការប្រាប់ពីប្រម៉ូសិនសារ៉ៃសមុទ្រគូស៊ីជាលើកចុងក្រោយបាសាតាវាអត់ស្ទប់តោះតងបងអូនអ្នកពូថំប្រាបានបងមកអត់មានអឺ5ស្លឹកមកចិត្តផលិតផលខ្ញុំអ្នកតងួនប្រាបានមកស្រឡាញ់បងចាបងអត់មានផលប៉ះពាល់បងណាតោះប្រេងបល័យសាច់ស្អាតរំលាយខ្លាញ់ក្បាលពោះសម្រាប់បងប្អូនដែលចង់បានក្បាលពោះរាបស្មើអត់ច្បាស់ចឹងអូសំណប់ចិត្តប្រហែលជាអ៊ីនធឺណិត slow ណាសម្រាប់ពុកម៉ែដែលមានក្បាលពោះធំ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 សម្រាប់ម៉ាំមីកំពុងតងន់ណាសម្រាប់ម៉ាំមីដែលមានក្បាលពោះដែលកំពុងតែពោពោះណាម៉ាំមីដែលកំពុងតែពោពោះសម្រាប់ម៉ាំមីដែលឆ្លងតលេក្បាលឆ្លងតលេហើយណាម៉ាំមីដែលឆ្លងតលេហើយក្បាលពោះធំធំមានសង្វាយាធ្លាក់ណាមានក្បាលពោះយាធ្លាក់ហើយសង្វាសម្រាប់បងបងបរោះសម្រាប់បងប្អូនផ្សេងផ្សេងដែលមានក្បាលពោះធំចង់បានក្បាលពោះរាបស្មើណាសម្រាប់បងប្អូនដែលចង់បាត់ដែលចង់បានសាច់ក្បាលពោះតឹងណែនណាតោះសូមប្រាប់ពីវិធីប្រាប្រាស់ប្រេងបល័យសាច់ចាំតតាសម្រាប់បងប្អូនដែលចង់បានស្បែកម៉ត់រលោងណាស្បែកមកទួខ្លួនម៉ត់រលោងសាច់ចាំភ្លឺរលោងណាក្មេងជាងវ័យក៏ប្រេងបល័យសាច់ស្អាតជួយបានដូចគ្នាដែរវិធីប្រាតោះតើបងមើលបងប្អូនចាក់ប្រេងបល័យលើបាតដៃណាចាក់ឈូសចាក់ឈូសមកយកលាបមកតោចអូយលាបរឹតលាបរឹតលាបរឹតបងណាលាបរឹតលាបរឹតលាបរឹតណាទាញឡើងលើអញ្ចេះណាទាញឡើងលើដើម្បីឲ្យក្បាលពោះបងតឹងណែនកុំឲ្យយាធ្លាក់ណារឹតឲ្យធ្ងន់ដៃតិចមកកុំស្រាលដៃពេកណារឹតឲ្យធ្ងន់ដៃតិចមកកុំស្រាលដៃពេកកាលណាបងប្អូនរឹតឲ្យខ្លាំងណាកាន់តែល្អបងប្អូនរត់ឲ្យបានរយៈពេល20នាទីបងមួយថ្ងៃ2ដងរត់ឲ្យបាន20នាទីគឺក្បាលពោះចាក់បងចាប់ដល់រមាស់ហើយណាចាប់ដល់រមាស់ជិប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 អានឹងជោគជ័យហើយចាកាលណាដែលបងប្អូនរត់ហើយរមាស់ណាជិបជិបជិបដល់អានឹងជោគជ័យលឿនណាស់ល្អណាស់បងរត់កន្លះខែទៅមួយខែបងរត់កន្លះខែទៅមួយខែសក់មួយលេខ2លេខ3លេខបងសំឡាញ់ណាសក់បានមួយលេខ2លេខទៅ3លេខបងសំឡាញ់ណារត់ឲ្យស្រក់បងប្រើកម្លាំងដៃបន្តិចឲ្យប្តីរត់ឲ្យបងចាបងឲ្យប្តីបងរត់ឲ្យបងសម្លាញ់ស្រក់លឿនណាប្រពន្ធរត់ខ្លួនអាសើស្រក់ទេចាមែនណាពេលខាងតិចពេលបង្កើតឲ្យគេតាញញពួកអញទៅលន់ហែងណាខ្មុំប្តីរត់ឲ្យស្រក់លឿនប្រពន្ធរត់អត់សើស្រក់ឯងប្តីក៏មានកម្លាំងដៃជាងណារត់ឲ្យល្មោះរត់ឲ្យល្មោះនឹងស្រក់លឿនណាណាស្រក់ក្បាលពោះក្បាលពោះស្អាតរៀបស្មើបាត់សង្វាណាអ្នកតងុនលាបរាល់ថ្ងៃអត់ឡើងសង្វាទេលាបរត់រតកដាក់តាមដងខ្លួននេះណាលាបមកតាមដងខ្លួនហើយពេញមកតួខ្លួននឹងអស់ហើយគេស្អែកឡើងលាបលាងទឹកចេញលាបលែទៅអត់ណាស្អែកឡើងលាងទឹកចេញលាបលែទៅអត់ម៉ែអាសិស្អាតណាមែនហើយ
លៀបលេខអត់ទេម៉ាយអាសាច់ស្អាតបងឲ្យបងឲ្យបងសាច់ស្អាតណាបងសម្លាញ់ណាសាច់ស្អាតណាតានីជូនណាគ្រប់ផលិតផលសម្រាប់ធម្មជាតិទាំងអស់គឺមានច្បាប់ពីក្រសួងសុខាភិបាលមានលេខបញ្ជីការណាចាចាផលិតផលញោមគ្រប់ផលិតផលទាំងអស់គឺមានលេខបញ្ជីការទាំងអស់បងប្អូនចាបញ្ជាក់ថាផលិតផលបានចូលក្រសួងសុខាភិបាលពិតប្រាកដចាចាណាមានលេខបញ្ជីការទាំងអស់បងសម្លាញ់អូខេតោះមើលវិទ្យុរកពើម៉ាតោះបងប្អូនឥឡូវនេះសូមប្រម៉ូសិនសារ៉ាសម្រាប់គូស៊ីម្ដងទៀតបងប្អូនណាលក់តែ3ថ្ងៃទៀតទេចាបងប្អូនប្រម៉ូសិនលក់តែ3ថ្ងៃទៀតទេបងសម្ដែងណាលក់តែ3ថ្ងៃទៀតទេតោះសារ៉ាសម្រាប់គូស៊ី2កំប៉ុងតម្លៃ76ដុល្លារបងសម្ដែងចាពីកំប៉ុង76ដុល្លារលក់3ថ្ងៃទៅទេថ្ងៃ23ចាប់ប្រម៉ូសិនពុកម៉ែដែលមានរឺដោបានដោះសាច់ចំហដុំគីឈឺក្បាលហើយឡាយអស់កម្លាំងសារកុកខ្ចោរៀងរដូវចុកពោះពេលមករដូវកាន់តែញ៉ាំសាច់កាន់តែស្អាតក្មេងជាងវ័យមងាចាស់អូឌីអត់ទទួលសមាជិកបើអត់ទទួលម្ណាងចាចាពុកមីចាស្រ័យសម្បត្តិគូស៊ីកាន់តែញ៉ាំសាច់កាន់តែស្អាតក្មេងជាងវ័យមងាចាស់ចាពីកំប៉ុង76ដុល្លារហូបបាន2ខែទៅ3ខែថែមថែមប្រេងបលៃសាច់ស្អាតរំលែងខាងក្បាលពោះជូន1សាប៊ូអូលីវថែមជូន1ដុំម្ដងអឺវិនឌីឈុតសម្បាប្រើបានមកស្នាតអីទេកូនមកដោះក៏ប្រើបានដែរស្នាត់ចិត្តចាវិនឌីប្រើបានណាម្ដងទៀតបងណាលក់តែ3ថ្ងៃទៀតទេ3ថ្ងៃទៀតចាប់ប្រម៉ូសិនថ្ងៃទី23បិទប្រម៉ូសិនចាសារ៉ាយសម្បត្តិគូស៊ី2កំប៉ុងតម្លៃ76ដុល្លារហូបបាន2ខែទៅ3ខែខែប្រេងបលៃសាច់ស្អាតរំលែងខ្លាញ់ក្បាលពោះជូន1ខែសាប៊ូអូលីវជូន1ដុំម្ដងណាពេលប្លែកស្អាតម្ដង25បងតើឥឡូវបងមើលឈុតធំឈុតធំមែនបងប្អូននេះសារាយសមុទ្រគូស៊ី4កំប៉ុង4កំប៉ុងសារាយសមុទ្រគូស៊ី4កំប៉ុងតម្លៃ152ដុល្លារបងណាចា4កំប៉ុងតម្លៃ152ដុល្លារហូបបាន4ខែទៅ6ខែខែសារាយសម្បត្តិគូស៊ី4កំប៉ុងតម្លៃ152ដុល្លារហូបបាន4ខែទៅ6ខែថែមច្រើនច្រើនមែនតើតោះកប់សេរីបងណាថែមម៉ាស់សារាយបិទក្លៀមសភ្លៀមបិទជាប្រចាំព្យាបាលបញ្ញាមុខជ្រួញពូកែលេខ1បងណាបញ្ជាក់បងណាគូស៊ី4កំប៉ុង152ហូបបាន4ខែទៅកន្លះឆ្នាំថែមម៉ាស់សារាយបិទក្លៀមសភ្លៀមឲ្យបងបាបរាជនីខាត់ស្បែកកាត់ភ្លៀមសភ្លៀមកាត់ជាប្រចាំជាបាបញ្ញាស្នាមសង្វាយបង1ថែមសាប៊ូអូលីវដុំមុខបាត់បញ្ញាមើលខ្ទុំមិនកប់មិនរោដោះខ្លួនបាត់ក្លិនខ្លួនបាត់ក្លិនក្លៀកព្យាបាលបញ្ញាមិនខ្នល់បង2ដុំប្រេងបលៃសាច់ចាំរំលីខ្លាញ់ជូនបងប្អូន1បងណាអញ្ចឹងទិញគូស៊ី4កំប៉ុងថែមយូលីន5មុខបងប្អូនសូមកុំប្រាក់លេខស្នាប់ចិត្តខ្ញុំសូមថងទាំងបងណាកុំទម្លាក់លេខស្នាប់ចិត្តប្រយ័ត្នតែគេចោលតែទៅតបងសូមកុំតម្លាក់លេខដល់ចុះណា13ឡានបានម៉ាស់សារាយពើមីអូខេលុំទៅតើតោះឥឡូវមើលប្រម៉ូសិនឡើងវិញបងណាមើលប្រម៉ូសិនចុះពីកំប៉ុងឡើងវិញខ្ញុំសូមប្រាប់ពីថាបញ្ចុះសារាយសម្បត្តិគូស៊ីតិចណាថាវាជួយបានបញ្ញាគេខ្លះតោះសម្រាប់ពុកម៉ែបងប្អូនដែរកំប៉ុងតែមានបញ្ហាជំងឺនៅក្នុងខ្លួនណាបងណាមុននឹងបងប្អូនអាចមើលបានបងណាគ្រាន់តែភៀវចូលមកឲ្យបែកហ្នឹងបងណារាប់រយរាប់ពាន់អ្នកបងណាអញ្ចឹងអ្នកក៏មិនតន់ជឿបងបាច់តន់ជឿភ្លាមទេ
បងចាំតាមបានមើលពេលខ្ញុំឡាយណាតាពេលឡាយម្ដងម្ដងមានភៀវប្រមាណអ្នកមានអតិថិជនប្រមាណអ្នកដែលគាត់បានប្រាប់ថាគាត់បានជាសះស្បើយដោយស្រ័យសមុទ្រគូស៊ីបងណាអ្នកខ្លះមានបញ្ហាជំងឺគិះរាប់ឆ្នាំណាក៏ស្រ័យសមុទ្រគូស៊ីដោះស្រាយបានជួយដោះស្រាយបានយ៉ាងពូកែអ្នកខ្លះឬដងបានរាប់ឆ្នាំណាក៏ស្រ័យគូស៊ីអាចជួយដោះស្រាយបានយ៉ាងពូកែអ្នកខ្លះមានបញ្ហាស្លាប់មួយជំងឺខ្លួនក៏ស្រ័យគូស៊ីអាចជួយដោះស្រាយបានយ៉ាងពូកែបងណាអ្នកខ្លះមានជំងឺទឹកនោមផ្អែមទឹកនោមប្រៃណាក់ត្បៅជើងអាលុយជើងក៏នៅតែមានអ្នកជាដោយស្រ័យសមុទ្រគូស៊ីបងណាអញ្ចឹងអ្នកដែលគាត់មិនតន់ជឿបងបាច់តន់ជឿភ្លាមទេបងចាំតាមដានមើលខ្ញុំណៃបងមើលតាមអាទឹកបានអីនេះតែបងគឺស្វាងមែនតើគឺថាបងច្បាស់មែនតើណាបងគាត់ច្បាស់ឃើញផ្ទាល់ភ្នែកមានអតិថិជនជាច្រើនដែលគាត់ចូលមកអរគុណណាដែលគាត់ចូលបានចូលផ្ដល់ព័ត៌មានថាគាត់បានជាដោយស្រ័យសមុទ្រគូស៊ីណាបងណាតាឬដងបាត់ទំថាតែ20ឆ្នាំមកសម្លាញ់បញ្ជាក់បងណាគាត់តែសួរបងជឿខ្ញុំរាប់ឆ្នាំហើយជាអត់បើបងកុំមិនសួរខ្ញុំយកបងបងឆាចុះពេលដាលីងបងប្អូនកុំមិនពៀថាយកអូយឈុត152ឆាចុះពេលណាប់ចិត្តឆាចុះពេលអឺនេះក៏បងកុំមិនពៀថាយកណាបងគាត់ចាំថាបងចាំបានគឺបងត្រូវឆាចុះពេលបងចាំបានបងត្រូវឆាចុះពេលបងយក4យក8យីក៏ដោយបងឆាចុះពេលបងណាបងតម្លាក់លេខបងកុំខិតចាក់ចោលតែទៅទៅបងណាអញ្ចឹងបងហាមតម្លាក់លេខបងត្រូវឆាចុះពេលកំពុងតែឡាយនេះបងត្រូវឆាចូលពេកបងយក4កដៅយក2កដៅបងណាបងត្រូវឆាចូលពេកណាអញ្ចឹងក៏សួរខ្ញុំថាចេះអូនត្រៃស៊ីវាប្រកែមែនបងឬដងបាន20ឆ្នាំណាជួយបានអត់ចាបងជួយបានយ៉ាងពូកែមានគេ30ឆ្នាំក៏គេនៅតែជាដែរបងណាមិនខ្ញុំនិយាយចឹងមិនខ្ញុំហ៊ាននិយាយម៉េះដោយសារតែលក់រាល់ថ្ងៃនេះមានអតិជនបានជាបញ្ហានោះគឺច្រើនអញ្ចឹងបងក៏មិនសួរខ្ញុំប៉ះចំជំងឺហ្នឹងត្រៃក៏ស៊ីជួយបានថាជួយបានណា20ឆ្នាំជួបបានខ្ញុំថាជួយបានតែបើបងសួរខ្ញុំប៉ះចំជំងឺនោះអត់ស្បជួបទេថាខ្ញុំអត់ដឹងទេបងព្រោះខ្ញុំប្រាប់បងប្អូនតាមត្រង់ណាបងណាកាពះប្រកែលីមួយនឹងការជួយដោះស្រាយបងសម្លាញ់តោះស្រ័យសមុទ្រគូស៊ីបញ្ញាឬដងបាតឬដងច្រមុះកាពះពូវៀនស្លាក់ដៃស្លាក់ជើងហើមបាយហើមជើងជួយក្បាលជាប្រចាំហិតហើយអាកំណាសាកខ្សោបញ្ញាពលឡានស្រ័យគូស៊ីជួយដោះស្រាយបានយ៉ាងពូកែស្រ័យគូស៊ីអត់ខ້ອຍពីវីតាមីនកូឡូតាខុសតែចែមទេកលកោតាខលចេះធ្វើឲ្យយើងបាច់ជ្រួញធ្វើឲ្យយើងសតែឯងសារាយគូស៊ីដូចគ្នាកាន់តែញ៉ាំសាច់កាន់តែស្អាតក្មេងជាងវ័យអ្នកមានបញ្ហាណាអាចរុយនៅលើដងខ្លួននៅលើមុខសារាយគូស៊ីក៏ជួយបានបញ្ហាយាណាបឺកកមុខគាត់មានបញ្ហាជ្រួញជាប់ឈាមក៏សារាយគូស៊ីអាចជួយដោះស្រាយបានយ៉ាងពូកែណាបងណាអញ្ចឹងសួរថាចំណាញ់អត់ទេតែងតែហូបទៅព្យាបាលជំងឺឯងជួយជំងឺឲ្យយើងជីឯងប៉ុន្តែធ្វើឲ្យយើងសាច់ស្អាតក្មេងជាងវ័យដែរណាជំនួយសាច់ជំនួយកញ្ចក់ល្អមកចាប់តើបងណាល្អមកចាប់ញ៉ាំបានទាំងកូនក្មេងណាអ្នកទាំងកូនកូនខ្ចីបើអ្នកទាំងកូនវាហូបទៅល្អអាអ្នកទាំងកូន4ខែហូបទៅល្អមិនទេ1ជួយកុំឲ្យយើងមានបញ្ហាឡើងខ្មៅកកក្អែកកកណាជួយឲ្យយើងកម្លាំងសង្វាជួយកុំឲ្យយើងហាមបាយហាមជើងណាជំនួយដល់កូនក្នុងផ្ទៃយើងទៀតណាបើអ្នកកូនខ្ចីវិញបំបាក់ដល់កូនហូបស្រ័យគូស៊ីកាន់តែល្អល្អមិនទី1បើបងបំបាក់ដល់កូនសបោទៅដល់កូនមុំពេលកូនមកត្រាបងទៅគាត់ងាយឈឺសុខភាពគាត់គឺល្អយើងជាម្ដាយការពីកុំឲ្យយើងមានជំងឺទាស់ឲ្យយើងរឹងដៃរឹងជើងលឿនវិញបងណាយ៉ាងអ្នកទាំងនោះកូនខ្ចីហូបស្រ័យគូស៊ីល្អលេខ1ដល់7តោះឥឡូវប្រមូលសិនជាពិសេសណាបងណាតោះកាន់តែញ៉ាំសាច់កាន់តែស្អាតថ្មីជាងវិញបងសម្លាញ់បញ្ហាកាពះពវៀនជួយដោះស្រាយបានយ៉ាងពូកែស្នាប់ចិត្តបងអើយបងសម្លាញ់អើយខ្ញុំចាំបងត្រាក់លេខឯងថាចោលតែទៅបើអាចសេកែវឆាតចុះភ័យទីមកសេកែវណាឆាតចុះភ័យទីណប់ចិត្តបើចាំមើលខចោលតែទៅត្រាក់លេខចឹងឆាតចុះភ័យមកបើឆាតចុះភ័យបងណាតោះសារាយសមុទ្រគូស៊ី2កំប៉ុងណា2កំប៉ុង70ញ៉ាំបានថ្ងៃហ្នឹង
អីគេសេវ៉ាន់អូនញ៉ាំទៅឃើញផល7ជួយ5ច្បាស់ទេមកសម្លាញ់តស្រ័យសមុទ្រគូស៊ី2កំប៉ុងតម្លៃ76ដុល្លារបងហូបបាន2ខែទៅ3ខែ17អត់ថ្លៃទេ17 2កំប៉ុង76ដុល្លារហូបបាន2ខែទៅ3ខែបងចៃមើលបងក្នុងមួយថ្ងៃបងចំណាយដល់4000ដល់ហ្នឹងណាហូបទៅបានធូរណាបានជាពីជំងឺល្អអត់ថ្លៃទេមានការថែមឲ្យពីលើជាពិសេសទៀតតើបងណាអាលាក់ស៊ីច្រមុះដោះសាច់ច្រមុះបកកាយលេខ1ក្នុងការជួយអូនអាលាក់ស៊ីច្រមុះដោះសាច់ច្រមុះឬដងច្រមុះអាលាក់ស៊ីពងកដោះសាច់ពងកសារ៉ៃគូស៊ីជួយបានយ៉ាងបកកាយបងអូនតែសួរថាខ្ញុំនិយាយចឹងទៅបងជឿអត់ទេធម្មតាបងអ្នកលក់ណាស់ទេលក់ណាស់ដែរគេមិនដែរថារបស់គេអន់ទេបើបងសួរថាសារ៉ៃបកកាយប្រកាសអត់ខ្ញុំអ្នកលក់តើខ្ញុំជាម្ចាស់អ្នកលក់បងថាល្អបកកាយព្រោះគ្មានអ្នកលក់ណាស់ប្រាប់បងខ្លួនឯងបងតែសំខាន់បងមិនតន់ទៅចាក់បងអាចមើល feedback បានរាល់ការ live វីដេអូអត់ខ្វះភ្ញៀវចូលប្រាប់ថាបានជីទេបងឃើញមិននឹងសារបង feedback កោទៅខ្ញុំឡើងយូរទៅខ្ជិលចង់ថតតែហ្នឹងណាអញ្ចឹងបងទិញប្រាស់ទៅបងតាបងលោកអត់ចាញ់ទេអស់ពីសោអត់ទេគេខ្ញុំតលែកលែងដែរកែខ្លួនបងអាចម្លាយឆាតចុះភេអូនតិចមកណាប់ចិត្តអើយតាណាប់ចិត្តចង់សួរថាយើងញ៉ាំមកហើយអូបញ្ហាប្រាប់តិចបងប្អូនឥឡូវកុំអាមកណាខ្ញុំសុំបញ្ចូលមនោចេតនាតាមជំនាញមួយបងនិយាយមកបងមើលគេសបាយសោណាចិត្តអូបាបោឆេញងាប់ហើយតាចាណាប់ចិត្តតាអីឡើយបងណានៅឯប៉ាហានសកម្មភាពទៅមកតាអូខេមកមើលប្រម៉ូសិនមកណាអញ្ចឹងគ្រប់បញ្ហាជឿតែខ្ញុំមានរាប់មិនដឹងសូមបងប្អូនកុំអស់សង្ឃឹមសារាយសមុទ្រគូស៊ីជួយដោះស្រាយបានយ៉ាងពូកែណាបងណាអាលាក់ទីច្មោដុសសាច់ច្មោឬដុសច្មោអូហូយពូកែតាស់ពូកែណាបើមូលស្អាតណាស់អរគុណច្រើនអូនមិនថាខ្វក់ខ្លាំងមែនតាពេលតានៅខាងប្រទេសដកទៅអាមេរិកមួយណាអើនៅខាងប្រទេសផ្សាយមកប្រទេសបងដកទៅអាមេរិកជិញមួយបងសម្លាញ់អាមេរិកគេផ្អាកផ្ញើអីចាតែបើបងមានបងប្អូនស្រុកខ្មែរអីអាចផ្ញើតាមដាក់តាមខ្លួនទៅបានណាបងណាតោះស្រ័យសមុទ្រគូស៊ី2កំប៉ុងតម្លៃ76ដុល្លារបងហូបបាន2ខែទៅ3ខែបងសម្លាញ់ថែមប្រេងបន្លៃសឹកចាំរំលីខ្លាញ់ជូនបងប្អូនមួយប្រេងបន្លៃនេះរឹតក្បាលពោះស្រក់ខ្លាញ់ក្បាលពោះលាបលើស្បែកធ្វើស្បែកយើងសខ្ចីរលោមមានសំណើមលាបលើសង្វាបាត់សង្វាលាបលើស្នាមបាត់ស្នាមអូហូយល្អមកចាប់បងណាសាប៊ូអូលីវដោះមុខបាត់បញ្ហាមុនខ្ទុំមុនកប់មុនរោដោះខ្លួនបាត់បញ្ហាខ្លួនគ្រូកន្ធ្លាកមុនខ្នងបកកាយលីមួយខ្ញុំហែមិនឡើងមុននេះធំនេះឡើងឡងដងបងនឹងដុំនេះខ្ញុំដោះទៅពីថ្ងៃបាត់ធៀបទៅវិញអញ្ចឹងបញ្ហាមុនបកកាយលីមួយសបុលីមកណាតាគូស៊ី2កំប៉ុង76ថែមយូលីន2មុខបងចង់បានឆាចុះភេសណាប់ចិត្តប្រម៉ូសិនលក់ឲ្យបងអូនតែ3ថ្ងៃទេបិទប្រម៉ូសិនខែ1ថ្ងៃទី23នេះហើយបងតិចអត់អូនអត់ដឹងណាបងតិចអត់អូនអត់ដឹងហាមជេរអូនមកសម្លាញ់ណាលឿនលឿនមកសម្លាញ់អ្នកគ្នាប្រម៉ូសិនមិនមានយូរទេប្រម៉ូសិនមិនមានយូរទេមិនមានយូរទេមិនមានយូរទេតោះ
កបខាចាអូនចាំតិចបើបងឡាយចាប់សិនបងហើយតបអូនណាបើយើងអត់តន់ញ៉ាំអាហារតែយើងអាចអូយអូនសំឡាញ់សុំបញ្ជាក់បន្តិចសារាយក៏ស្ទីខ្លួនឯងញ៉ាំមុនអាហារល្អបំផុតគាត់ថាបងអើយខ្ញុំឯងខ្ញុំតិចញ៉ាំមុនអាហារតិចខូចក្រពះទៅណូណូបងសំឡាញ់ដូចខ្ញុំវិញបងស្រីខ្ញុំចឹងថ្ងៃខ្លះអត់បានញ៉ាំបាយញ៉ាំអីទេណារវល់តែដាក់សារាយ7 8គ្រាប់ទៅទុកក្រពះជាងល្អណាសារាយគូស៊ីមកគ្រាប់ស្មើបន្លែដល់ទៅ2គីឡូបងញ៉ាំមុនអាហារទៅល្អមែនតើចំនួនក្រពះបងណាអញ្ចឹងកុំបារម្ភបងញ៉ាំតែទេឈឺក្រពះទៅណូអត់ទេអូនសំឡាញ់អត់ដាច់ខាតសារាយគូស៊ីញ៉ាំមានបញ្ហាញ៉ាំមុនដល់សរចំទោសញ៉ាំមុនអាហារទៅព្រឹកល្អមែនតើតែត្រូវចៃបងព្រោះលក្ខខណ្ឌគេគឺញ៉ាំព្រឹកឡើងញ៉ាំមុនអាហារបងណាងើបពីគេដាក់2គ្រាប់ភ្លាម3គ្រាប់ភ្លាបងណាដើម្បីជំនួយក្រពះយើងណាបងណាអឺបញ្ហាជួយមានកូនសុំបញ្ជាក់តិចបងណាតើសុំនិយាយបញ្ហាហ្នឹងតិចអឺសារាយគូស៊ីមានអ្នកដែលគេអត់មានកូនហូបទៅគឺមានកូនដោយបងសូវិត្រាដំណាងហានចកាដងអញ្ចឹងដំបងពេលគាត់លួយគេគេផ្ដោះប្រាប់ផ្ដោះបងអើយបងត្រាគាត់អត់មានកូនដែរដំបងណាតែភៀវគាត់ទិញទៅមានកូនតែសម្រាប់គាត់ផ្ទាល់មួយគាត់អត់មានកូនហូបទៅគាត់អត់មានកូនទេប៉ុន្តែគាត់នៅព្យាយាមប្រើគាត់ប្រើហូតឥឡូវគាត់មានកូនហើយអញ្ចឹងអ្នកគាត់រឿងបញ្ហាមានកូនខ្ញុំលើកទៅចិត្តឲ្យបងសាក់បងទិញតែប្រើទៅណាប៉ុន្តែបើឲ្យទានទាំងស្រុងថាមានកូនខ្ញុំអត់ធានទានទាំងស្រុងទេអាចនិយាយបានថាឥឡូវនេះ10នាក់បាល់អ្នកញ៉ាំទៅមានកូន3អ្នកទៀតអត់តដឹងហេតុតានេះណាប៉ុន្តែខ្ញុំលើកទៅចិត្តឲ្យបងសាក់ប្រាទៅនេះមកត្រាចឹងដំបងគាត់ខំណាគាត់ខំខ្លួនឯងមែនតើពេលភ្ញៀវទិញទៅគេផ្ដោតបែបវិញបងខ្ញុំមានកូនហើយហើយគាត់ញ៉ាំតមានគាត់ខំណាប៉ុន្តែឥឡូវគាត់មានហើយណាអញ្ចឹងខ្ញុំលើកទឹកចិត្តឲ្យបងប្អូនសាក់ទិញទៅប្រាទៅណាសាក់ទិញទៅប្រាទៅបងសំឡាញ់តួជាឲ្យជឿថារងឯងជឿហ្មងពីជ្រើអ្នកណាក៏មានជំងឺឈឺដែរណាអញ្ចឹងសេចក្ដីបងហូបទៅបងអត់មានកូនមែនតែបងអាចជាជំងឺផ្សេងៗធ្វើឲ្យយើងសុខភាពល្អស្អាតស្អាតវាអត់មានខាតទេបងអត់ខាតទេអត់ខាតទេបងសំឡាញ់ចឹងបងតែងតែប្រាទៅបងសំឡាញ់ណាខ្ញុំលើកទឹកចិត្តបងឲ្យបងតែងតែប្រាទៅណាបងអាចនឹងមានណាតែបើឲ្យខ្ញុំនិយាយឲ្យបងតានីបងប្រសងខ្ញុំអត់ធាននិយាយទេព្រោះខ្ញុំនិយាយវិជ្ជាការប៉ិតណាបងណានិយាយវិជ្ជាការប៉ិតប៉ុន្តែខ្ញុំលើកទៅចិត្តបងឲ្យបងតែងតែប្រាទៅទោះបងញ៉ាំទៅមិនទាន់មានកូនក៏ដោយក៏ធ្វើឲ្យបងស្អាតស្អាតក្មេងជីវិតការពារកុំឲ្យឈឺបើបងមានជំងឺឈឺវាជួយឲ្យបងដោះស្រាយឲ្យបងបានធូរស្បើយពីជំងឺណាអញ្ចឹងបងតែងតែប្រាទៅស្នាប់ចិត្តតោះអូនខាបងត្រូវការសម្រាប់ចែកចាយបងនេះត្រង់ណែតោះឥឡូវមកមើលប្រម៉ូសិន4កំប៉ុងវិញណោះសាច់អូនស្អាតណាស់អូយអរគុណមកសម្លាញ់បងចង់បានសាច់ស្អាតវីអូនេះបងហូបសារាយគូស៊ីដល់បងសម្លាញ់បងតែងសារាយគូស៊ីក្នុងម្នាក់ហូបឲ្យអស់4កំប៉ុងបើសាច់មិនប្រែចឹងអញ្ចឹងតែខ្លះហូបទៅសខ្ចីតែថាសឯងតែខ្លះបានត្រឹមស្បែកថ្លាអញ្ចឹងណារៀងស្រៀងស្បែកមានសម្ដៅជាមួយអញ្ចឹងទៅតែបែរតែខ្លះសគឺសបងណាតែបងតែងណាស់ហូបបងថតត្រូវខ្លួនឯងមកប៉ោះមុនពេលញ៉ាំហើយបងញ៉ាំបាន2កំប៉ុងទៅ4កំប៉ុងថតមកប៉ោះទៀតតែនិយាយថាបងផ្លៃតែហ្មងណាសាច់យើងចាប់ដាប់ស្រស់ថ្លាណាអ្នកខ្លះហូបទៅគឺសខ្ចីតែម្ដងអញ្ចឹងអ្នកចង់បានសាច់ស្អាតណាចង់បាត់ជ្រួញប្រើសារាយគូស៊ីសម្រាប់ចិត្តជួយបានប្រកែលេខ1បងជួយទាំងសម្រាប់ជួយទាំងជំងឺណាជួយជំនួយសាច់ជំងឺកញ្ចក់ជំងឺមកចាប់ណោះអ្នកតងងកូនខ្ចីហូបទៅគឺល្អមែនតែនកូនក្មេងញ៉ាំក៏បានដែរអត់មានផលប៉ះពាល់ដល់សុខភាពទេបញ្ជាក់ជូនបងណាសារាយសម្បត្តិគូស៊ីផលិតផលមានទទួលស្គាល់ដោយក្រសួងសុខាភិបាលប្រទេសកម្ពុជានិងសហរដ្ឋអាមេរិកមានលេខបញ្ជីការតម្រូវអញ្ចឹងបងប្រាថ្នាទាំងទំនុកចិត្តប្រាថ្នាទាំងសុខចិត្តណាបងណាមិនបាច់ចាំភ័យប្រាំប៉ះពាល់ថ្ងៃក្រោយទេស្នាប់ចោតអមកកំប៉ុង38មានការថែមិនណាប់ចោត
តែហើយតែមិនតន់យកមកឲ្យអូចាបងតោះឯងលើមើលប្រម៉ូសិនឈុត4កំប៉ុងណាប់ចិត្តណាមើលប្រម៉ូសិនឈុត4កំប៉ុងណាអាលក្ស៊ីស្បាយស្រ័យគូស៊ីបកាយទី1បងកុំតលាក់លេបងសំឡាញ់បងឆាតចុះផេបងតោះតោះ4កំប៉ុង152ដុល្លារបងហូបបាន4ខែទៅកន្លះឆ្នាំសំណប់ចិត្តអឺជីទូទៅបងណាភីច្រើនភីច្រើនសាំងតាម 100% ណាប់ចិត្តណាសាំងតែខ្ញុំ 100% ហើយជីទូទៅ4កំប៉ុងនេះភីច្រើនគឺឃើញផលបានច្រើនណាតួជីមិនតន់ជីទាំងស្រុងក៏ដោយបងប្រាអស់4កំប៉ុងនេះបងណាបងប្រាអស់4កំប៉ុងនេះណាយ៉ាងតិចណាក៏បងបានធូរ 30% ដែរជឿខ្ញុំមកតែញ៉េតែតែមិនខំនិយាយចង់ងាប់បងប្អូនមានប្រធានគុនមកនិយាយចឹងខ្ញុំអត់ជួលធម្មតាគេសួរអញ្ចឹងបើបងអាចបកកែអត់ល្អអត់អូនអើយអ្នកលក់ណាក៏ដូចអ្នកលក់ណាដែរបើគេថារបស់ខ្លួនឯងអន់ណាឈួតសោះទេអូនមិនដែរមានទេបងអាចសួរថាល្អគឺល្អណាប៉ុន្តែកុំជឿខ្ញុំពេកកុំតន់ជឿពេកបងចាំតាមមើលការ live មើលតើអាហ្នឹងវាបកកែប្រកាសអត់ណាមាន feedback ប្រើទៅគេល្អមិនខ្លះណាបងណាបងអាចតាមមើលបានបងសម្លាញ់ណាឥឡូវប្រមូលសិនជួយបងកំប៉ុងឲ្យណានៅការ៉េផ្ញើបានបងសម្លាញ់អូននៅការ៉េមាននៅការ៉េទីនៅការ៉េហ្មងបងគូស៊ីល្អណាស់ញុំញ៉ាំចិត្តអស់ហើយអូយអរគុណច្រើនស្រីអូនកូនម៉ែអរគុណច្រើនណាប់ចាត់ធាក់សអបកាយលីមួយបងសម្លាញ់អ្នកមានបញ្ញាជំងឺធាក់សបងណារោគសត្រៃគ្រប់ប្រភេទសារាយគូស៊ីជួយដោះស្រាយបានយ៉ាងពូកែដូចខ្ញុំនិយាយអញ្ចឹងមិនបាននិយាយយ៉ាងជឿជាក់មែនមិនអនុញ្ញាតជឿជាក់ព្រោះខ្ញុំលក់ហងៃបញ្ញាជំងឺហ្នឹងអ្នកគេហូបគូស៊ីទៅជាច្រើនអ្នកឯហ្នឹងអញ្ចឹងបើបងក៏មិនសួរខ្ញុំប៉ះចាំជំងឺណាដែលស្រ័យគូស៊ីអាចជួយបានខ្ញុំថាអាចជួយបានខ្ញុំថាពូកែប៉ុន្តែបងក៏មិនសួរប៉ះចាំជំងឺថប់ជួបថាអត់ដឹងទេបងសាកបងប្រាទៅណាអញ្ចឹងនិយាយໄວ້តែជាការប៉ັດនិយាយໄວ້តែទៀងត្រង់ណាអត់ហប់គេក្នុងបកការណាមួយទេណាប់ចិត្តណាលក់និយាយໄວ້ជាការប៉ັດបងជឿជាក់បងតិចតែប្រាបងជឿជាក់បងមិនជាបងអត់ជឿជាក់ទេអូខេបងប្រចាំណាតាមការគួរអូខេតោះសាក់ជាវេកមកហូបបាយតោះស្រ័យសមុទ្រគូស៊ី4កំប៉ុងជាទូទៅភាកច្រើនសឹងតែ 99% ហើយ4កំប៉ុងនេះក្នុងមនុស្សម្នាក់ក្នុងមនុស្សម្នាក់4កំប៉ុងនេះបើសិនខ្ញុំក្រង់ទីឲ្យហូបបោះ4កំប៉ុងក្នុងមនុស្សម្នាក់ហូបឲ្យទៀងទៅឲ្យតមកយ៉ាងតិចណាស់ក៏ធូរបាន 30% ទៅ 40% ដែរជាមកចូលអាចធូរបានដល់ 50% ទៅ 60% ណា 100% 4កំប៉ុងនេះអាចនឹងជាណាឲ្យតែបងហូបបន្តិចទៅបងតំ4កំប៉ុងនេះសំអុយណាក៏ធូរបាន 30% 40% ដែរតែអ្នកណា4កំប៉ុងនេះបានជាក៏មានដែរបងណាខ្ញុំនិយាយໄວតែជាការប៉ັດណាបងណាស្រឡាញ់បងណាស់ឲ្យស្រឡាញ់គូស៊ីណាអូយអរគុណច្រើនស្នាប់ចាចង់ឲ្យបងផ្ញើចាបងចង់ឲ្យផ្ញើចាចុះផេណាប់ចិត្តណាចាចុះផេអកូន9ខែអូយបងបងមកការីក៏បាន9ខែញ៉ាំបានអត់បងបើបងតងន4ខែឡើងតែញ៉ាំបានតែបបោសម្រាប់កូនថាកូនបាន9ខែកំផាល់ឲ្យ9ខែបងឯងសម្រាប់នៅលើក្រែពេលតាក៏បងឯងញ៉ាំស្រ័យគូស៊ីបានដែរបងសម្លាញ់អត់មានផលឲ្យប៉ះពាល់ទេអ្នកតងន់កូនខ្ចីហូបស្រ័យគូស៊ីល្អលេខ1ណាប់ចិត្តណាសូមបញ្ជាក់ឡើងវិញសម្រាប់អ្នកតងន់វាជួយកុំឲ្យឡើងអ្នកក្អែខ្មៅកកកុំឲ្យឡើងសង្វាកុំឲ្យហើមជើងណាវាជួយជំនួយដល់កូនយើងទៀតអញ្ចឹងអ្នកតងន់កូនខ្ចីហូបស្រ័យល្អលេខ1បងណាអ្នកតងន់កូនខ្ចីហូបស្រ័យល្អលេខ1មកកំប៉ុងមាន120គ្រាប់បងសម្លាញ់ណាមួយកំប៉ុងមាន120គ្រាប់ណាឥឡូវមើលប្រម៉ូសិន4កំប៉ុងដូចខ្ញុំនិយាយចឹង4កំប៉ុងនេះឲ្យតែបងហូបឲ្យទៀងទាត់បន្តមកបងតំណាយ៉ាងតិចណាក៏ធូរបាន 30% ដែរយ៉ាងតិចទេណា
តែភីច្រើនក៏អត់ទេបងខ្ញុំខ្ញុំលើកភីសម្ដែងដែរខ្ញុំលើកតតជារាល់ថ្ងៃរយៈពេលលោក4ឆ្នាំនេះអូនហូបបោះ4កំប៉ុងនេះបងបាក់បានជាសង់តែ 100% ហើយណានឹងសម្រាប់អ្នកដែលគាត់ហូបទៀងទាត់ហើយគាត់តមណាចាំ4កំប៉ុង152បងហូបបាន4ខែទៅកន្លះឆ្នាំ4កំប៉ុង152បងហូបបាន4ខែទៅកន្លះឆ្នាំមានការថែមឲ្យពីលើទៀតឥឡូវសួរថាចេះ4កំប៉ុងនេះ4កំប៉ុងហ្នឹងណាបងហូបបាន4ខែទៅកន្លះឆ្នាំថ្លៃអត់ណា4កំប៉ុងហូបទៅបានធូរបានជាជំងឺថ្លៃអត់អ្នកខ្លះវិចលុយរាប់ម៉ឺនទៅភៀមអត់សុខក្រៅអត់ជាផងមិនវិញចំណាយធំតែ152បានធូរពីជំងឺបានជាពីជំងឺអត់ថ្លៃទេមានការថែពីលើឲ្យទៀតមានការថែពីលើឲ្យទៀតណាអត់ថ្លៃតែខាតស្នាប់ចិត្តចាបងតមតាភេទជំងឺបងសម្លាញ់សារាយគូស៊ីតមតាមប្រភេទជំងឺពេលបងតែងទៅបងប្រាប់គេអូនបងឈឺនេះបងឈឺនោះអាហ្នឹងគេចាញ់វិធីតមជូនបងហើយហើយអោបេកតមច្រើនម៉េះចាបងសម្លាញ់បងចង់ជីបងតតបន្តិចអញ្ចឹងមកថាអ្នកខ្លះអូនមកហូបបួនកំប៉ុងឯងអត់សូវធូរអញ្ចឹងមូលថាអីអត់សូវតមញ៉ាំមកទៀងតតអានោះគឺវាធូរនឹងឯងតែឲ្យតែបងហូបទៀងតតតមក្នុងមនុស្សម្នាក់បួនកំប៉ុងនេះយ៉ាងតិចណាស់អូខេផានបាន 30% ដែរយ៉ាងតិចណានឹងគាត់ដល់សាគាត់កោសការខ្សោយណាតែបងមើលបែបមុនហ្នឹងមើលអ្នកខ្លះបងខ្ញុំបានហូបបានកន្លះខែកន្លះកំប៉ុងបានធូរមួយកំប៉ុងបានធូរពីរកំប៉ុងបានធូរបងអាចមើលបានតាមនឹងបានតែបងណានឹងអាសាគេកោសការរឹងមាំអ្នកណាកោសការខ្សោយពេកតើតបួនអីចឹងទៅបានវាឃើញផលណាតាឬដងបាត់ពូកែលេខ1មកសម្លាញ់ឬដងបាត់ពូកែលេខ1ខ្ញុំប្រើល្អណាស់អូយអរគុណច្រើនស្នាប់ចាត់ខ្ញុំប្រើបួនកំប៉ុងហើយអានឹងបងសេសាបងអត់តមតែបងណាចឹងខ្ញុំបញ្ជាក់ជូនមកណាតែងតើសុំបងហូបឲ្យទៀងទាត់បងតមផងបងសម្លាញ់ណាអញ្ចឹងសុំមកហូបទៅបងតមអ្នកថាបងខ្ញុំតមហីហ្នឹងហើយខ្ញុំតមហីខ្ញុំហូបទៀងខ្ញុំហូបទៀងទាត់ហីអ្នកខ្លះគាត់ថាអញ្ចឹងដូចខ្ញុំបញ្ជាក់អញ្ចឹងគាត់ច្បាស់គាត់តមបាទច្បាស់គាត់ញ៉ាំទៀងទាត់ហើយទេអញ្ចឹងខ្ញុំសុំបញ្ជាក់បងណាសុំបងសហការមួយខាងខ្ញុំសុំបងសហការជាមួយនឹងខាងខ្ញុំបងសម្លាញ់ណាខ្ញុំសុំឲ្យបងតមគេឲ្យតមបងតមទៅបងហូបទៀងទាត់ទៅសុំបងសហការមួយខាងខ្ញុំហើយអ្នកខ្លះទៀតគាត់ហូបទៅមួយកំប៉ុងពីរកំប៉ុងហូបឲ្យមួយកំប៉ុងគាត់ធ្វើຕົកអោទឹកធ្វើຕົកបោះបងចោលគាត់ថាស្រ័យវិសិអត់ប្រកែបានប្រាប់បងប្អូនថាខ្ញុំសុំបញ្ជាក់ឲ្យបងណាស្រ័យគូស៊ីហូបទៅព្យាបាលជំងឺចង់ថាជួយដល់ស្រ័យជំងឺប្រកែណាប្តីខ្ញុំមានជំងឺហឺតក្អកខ្ចោឲ្យលើអូយណែស៊ីណានរិនណែបងម្តីខ្ញុំកើតជំងឺហឺតណាក្អកអូយតើមើលវាបែបភៀវតាកាតាតាបងម្តាយខ្ញុំកើតជំងឺហឺតក្អកណាហើយអាសាក៏ខ្ចាល់ឯលើគាត់ញ៉ាំគូស៊ីអស់មួយកំប៉ុងធូរបាន 80% ហើយអូយអាកូនចាំណាប់ចាត់ឃើញទេបងបាក់គេផឹកអាមកគេហូបអាមកកំប៉ុងបានធូរអីរឿងអីបួនកំប៉ុងវាមិនធូរបងតមទៅបងហូបទៅទៀងតទៅណោះខ្ញុំប្រាយល្អណាស់អូកូនចាំណាប់ចាត់បងផាត់មុខស្អាតណោះគេផាត់មុខឲ្យនឹងអូនផាយើងគេចាញ់វីដេអូប្រហែលថាការផាត់មុខនេះបងស៊ីណាណារិនម្ដាយខ្ញុំមានជំងឺហឺតក្អកអាសាកុកខ្ចោលណាបងស៊ីណាណារិនម្ដាយក៏មានបញ្ហាជំងឺហឺតអាសាកុកខ្ចោល
ម្ដាយគាត់ហូបគូស៊ីអស់តែមួយកំប៉ុងឥឡូវធូរបាន 80% ហើយល្អទេងាប់ហើយឈឺរាប់ឆ្នាំទាំងណាមិនជាបងណាហូបស្រាមកកំប៉ុងបានធូរបានជាសប្បាយចិត្តណាត្រូវទេមកកំប៉ុង38ដុល្លារអូនហូបបាន25ឯងតែមួយខែអត់មានការថែមទេអូនចង់ចំណាញ់តិចពីកំប៉ុងទៅមាសអ្នកការរីដងមកហូបស្រ័យនឹងហើយហូបស្រាមិនអត់បងតមបន្តិចណាប់ចិត្តណាតោះតែតមបានឆាប់ឃើញផលណាអឺឬដងបានបកហួយដងបានកាយមួយអូនឬដងមកបកកាយលេខ1អញ្ចឹងមកថាបងខមមិនសួរខ្ញុំប៉ះចាំជំងឺណាថាស្រ័យក៏ស៊ីជួយបានខ្ញុំថាស៊ីផុយក្នុងការជួយពូកាយលេខ1ក្នុងការជួយណាឥឡូវបងឃើញអីដូចខ្ញុំនិយាយអញ្ចឹង4កំប៉ុងរឿយមកមានបន្ទូបើអ្នកខ្លះក៏ហូបមកកំប៉ុងធូរអីហ្នឹងណាបងស៊ីណាណារិនម្ដាយគាត់មានជំងឺហឺតក្អកអាសាគាត់ខ្សោយហូបអស់មួយកំប៉ុងធូរបាន 80%អាកូនបងសម្លាញ់តោះឥឡូវមើលប្រព័ន្ធទៅបួនកំប៉ុងមកណាលក់ជូនអូនរយៈពេលតែ3ថ្ងៃទៀតទេលក់ជូនបងប្អូនរយៈពេលតែ3ថ្ងៃទៀតតែប៉ុណ្ណោះខ្ញុំញ៉ាំអស់ពីកំប៉ុងឬដងបាតបានធូរហើយមុខបាត់មុនអស់អូហូយហូបទៅជេរពីជំងឺហើយមុខបាត់មុនទៀតល្អម្ល៉េះអូហូយចំណាញ់អត់បងប្អូនណាល្អអត់Hi baby sister ស្រីអូនកូនម៉ែណាស្រីអូនកូនម៉ែខ្ញុំញ៉ាំអស់ពីកំប៉ុងបានធូរពីបញ្ហាឬដងបាត់ហើយមុខបាត់មុនអស់ហើយមិនដែរអូយល្អតែស្ទើរកូនស្រីខកមកសោះស្រីអូនកូនម៉ែខ្ញុំញ៉ាំអស់ពីកំប៉ុងណាឬដងបាត់បានធូរហើយមុខបាត់មុនអស់ហើយអូហូយចំងឺក៏ជាមុខក៏បាត់មុនក៏ស្អាតណោះល្អអត់ហូបទៅបានធូរពីចំងឺជួយទាំងសម្រស់ទៀតល្អមកចាប់សម្រាប់ផលិតផលបោះសម្រស់ធម្មជាតិមួយបងណាអត់មានតែមុខជួយមុខទេក្នុងមុខជួយចាក់ពី10មុខ20មុខ30មុខឡើងទៅណាអញ្ចឹងចំណាញ់មែនតែនចំណាញ់មែនតែនបងសម្លាញ់ខ្ញុំលេមេជីកយកថ្ងៃទៅផ្សារអើឆាតចុះភេអូនឆាតទៅ Facebook ទៅណាឆាតចុះភេអូនសម្លាញ់តាចាំតិចអូនសម្លាញ់បងសុំអង្គុយសិនអូនតើបងអូនខ្ញុំសុំអង្គុយសិនបងលឹមជួយហុញកៅអីមកមកខ្ញុំតិចណាបងសុំអង្គុយ live សិនស្អាខ្ញុំឈរយូរគឺថាចុកជើងដែរណាចាចាឃើញថាខ្ញុំមិនមែនជាមនុស្សសិបនិមិត្តក្រុមឆាប់ងលមើយខ្ញុំមិនជាមនុស្សសិបនិមិត្តទេបងណាខ្ញុំមានសាច់មានឈាមណាបងណាចាឃើញថាខ្ញុំឈរយូរគឺខ្ញុំម៉ាក់ខ្ញុំជិតណាឈ្មោះណាវីអស់កូនច្រើនចាបងអូនណាគឺថាខ្ញុំនិយាយប្រយ័ត្នបងអញ្ចឹងខ្ញុំគឺជាមនុស្សបងណាមិនមែនជាមនុស្សជនទេបងណាអញ្ចឹងខ្ញុំឈរយូរខ្ញុំចុកជើងណាបងណាអញ្ចឹងគឺថាខ្ញុំសូមអង្គុយតិចបងណាបងក៏មកទៅណាបងណាតិចខ្ញុំទៀតទៅនេះណា feedback ល្អៗចាំតិចមកតោះបងណាចាបងហាមទៅណាបងណាហាមទៅណាបងណាហ្នឹងហើយខ្ញុំសុំបើហើយនេះសិនបងណាតោះបងចាំតិចបងណារងចាំអូនតិចតោះចាបងរងចាំតិចបងណាកុំហាមទៅណាមានបញ្ហាដែរអូតិចជួយបងណាតែខ្ញុំចុកជើងបងណាព្រោះខ្ញុំមិនមែនជាមនុស្សជនទេបងណាខ្ញុំជាមនុស្សធម្មតាអញ្ចឹងខ្ញុំឈរ2ម៉ោងខ្ញុំល្មមចុកជើងណាបងណាចាចាក្មួយអ៊ីឡាយណាចាទេចាខ្មិចថាអ៊ីតើយហ៎អ៊ីនឹងអ៊ីតើយតាហ៎ចាអរគុណអូន
ចាអង្គុយនឹងមកស្រួលខ្លួនតិចអូហូយចាខំអមញ្ញចាក់បញ្ជូនស្ទើរទេបងណាចាតាចាគូស៊ីល្អប៉ិតប៉ិតអូហើយតាមិញហ្នឹងស្រីអូនកូនម៉ែក៏ថាអញ្ចេះបងខ្ញុំញ៉ាំគូស៊ីអស់ពីកំប៉ុងបានធូរឬដងបាទណាបាត់មុនទៀតឃើញទេចំណាយលុយ76ដុល្លារបានធូរបញ្ញាជំងឺឬដងបាទមុខបាត់មុនស្អាតទៀតមិនវិញល្អអត់ល្អណាស់ណានិយាយពីថាចំណាញ់ចំណាញ់អើយចំណាញ់ណាអត់ថ្លៃទេណាអូខេបងតាអញ្ចឹងខ្ញុំសុំប្រម៉ូសិន5នាទីទៀតខ្ញុំបាត់ឡាយបងណាអូមានថាអីចាខ្លាចបងទៅតញុំអញ្ចឹងណាព្រោះតិចបងនិយាយចឹងថាអូយមានប្រកាសចូលថ្ងៃស្រីរកកាមេរ៉ាធន់ផងណាចាបងខ្ញុំនិយាយយ៉ាងម៉េចខ្ញុំជាមនុស្សធម្មតាមិនជាមនុស្សយុទ្ធទេខ្ញុំជាចុកជើងណាបងណាកាពះពវៀនគាត់អាសាអស់កម្លាំងអូយប្រកាសលេខ1បងសម្លាញ់អ្នកមានបញ្ហាកាពះពវៀនអាសាក៏ខ្ចោលស្រ័យវិស័យដោះស្រ័យបានយ៉ាងពូកែចាយស្អាតណាស់ខ្ញុំយកជា idol យូរហើយអូយរភើបពេកគេតសាតាចាអូចាលោកច្រាំងបាយខ្ញុំណាចាចាដល់ថាខ្ញុំកំពុងតែរលុយទេចាចាចាខ្វល់ខ្ញុំខ្លះផងណាចាខ្វល់ខ្ញុំខ្លះផងកុំធ្វើទីខ្ញុំមានរូបរាងណាកុំរុញអីកន្លែងហ្នឹងកន្លែងហ្នឹងអីខ្ញុំញ៉ាំឲ្យស្រួលខ្លួនអើយបងសាវីថាអីបងណាត្រៃគូស៊ីងចាំទៅបើមិនល្អមិនប្រកែកគេមិនលួតទេទៅទេបងប្អូនណាអញ្ចឹងដូចគាត់និយាយមិញអញ្ចឹងហូបទៅចំណាយលុយពីកំប៉ុងមកធូរឬដងបាក់បាត់មុនមកស្អាតអូល្អអត់តោះមិញប្រម៉ូសិនតោះមកកំប៉ុង38ដុល្លារ38ដុល្លារគីមគីមមួយកំប៉ុងធាក់សជួយបានម៉ាលីកាសារ៉ៃគូស៊ីបញ្ញាធាក់សរដូវបងបន្ទៀងឈឺទៅចាប់ពេលមករដូវប្រកែកលុយមួយនឹងការជួយណាតោះមួយកំប៉ុង30ខ្ញុំឡាយ3ទូរស័ព្ទបងណាចាំខ្ញុំងាកនេះផងយកនេះផងបងណាហ្នឹងហើយបងកុំប្រកាសនេះឈួតទេថ្ងៃជិះនេះមើលនោះចាប់ចា3ទូរស័ព្ទបងណា3ទូរស័ព្ទអូអូនណាមកយកបើឆាតជ្រលទៅមិនជ្រលណាបើមើលអត់តន់ទេអូនបើសុំតន់ទៅណាកុំខឹងបងតាសារ៉ៃគូស៊ីមួយកំប៉ុង38បងហូបបាន25ថ្ងៃតែម្ខែអត់មានការថែមទេចង់ច្រើនការថែមមែនយក2កំប៉ុងអ่ะ2កំប៉ុង2កំប៉ុងតម្លៃ76ដុល្លារបងសំឡាញ់កុំតម្លាក់លេងបងសុំបងឆាតចុះផេកណាបងណាសុំបងឆាតចុះផេក2កំប៉ុង76ដុល្លារបងហូបបានរយៈពេល2ខែទៅ3ខែណាថែមប្រេងបល័យសាច់ចាំរំលីខ្លាញ់ជូនបងប្អូនមួយសាប៊ូអូលីវដុំមុខរាប់បាត់រាប់បញ្ញាស្បែកមុខទាំងអស់ណាបងណាជូនបងម្ដងបកកាយលេបួយអូនគីគេតកគេសាច់គេជាបកកាយលេបួយក្នុងការជួយបងគួយស្រឡាញ់អើយតោះអត់ទៅលើហើយពីបបួរកំប៉ុងនេះបន្លាយមកតោះពីកំប៉ុង70ប្រអរគុណច្រើនបងសម្ដែងដែលបាននាំផលិតផលល្អពូកែចូលមកអូយអរគុណច្រើនអូនជីងអូនជីងកុំអរគុណបងបងអរគុណអូនវិញដែលអូនជឿជាក់មកលើខាងបងណាអរគុណអូនសម្ឡាញ់ខ្ញុំញ៉ាំឲ្យស្រួលខ្លួនណាអរគុណច្រើនពេជ្រាអូហូយល្អម្លេះអម្លេះមកមិនប្រកែមលក់ទេណោះតឥឡូវប្រម៉ូសិនបន្លាយបងណាតោះ2កំប៉ុង76ដុល្លារបងហូបបាន2ខែទៅ3ខែខែប្រេងបល័យសាច់ចាំរំលីខ្លាញ់ឲ្យបងមួយសាប៊ូអូលីវឲ្យបងម្ដងអញ្ចឹង2ខូស៊ី2កំប៉ុង76ខែមយូលីន2មុខប្រម៉ូសិនបិទថ្ងៃទី23ណាខែនេះហើយសរុបទៅសោះ3ថ្ងៃទៀត
ពីកំប៉ុង76ថែមយូលីនពីមុខបងចង់បានឆាតទៅពេលកន្លែងស្រីមូស្លាយមកនេះគ្នាណាចង់ជួបបងផ្ទាល់ណាអូខេអូជួបផ្ទាល់មកតាមមកតែបងណាតាពីកំប៉ុង76ថែមយូលីនពីមុខចាអូចាំគេឆ្លើយតបបងទៅណាឥឡូវយកបួនកំប៉ុងណាយក4កំប៉ុង4កំប៉ុងការថែមគឺកប់ស្រីតែង4ថែម5ខូស៊ី4កំប៉ុង152ដុល្លារបងហូបបាន4ខែទៅកន្លះឆ្នាំ4កំប៉ុង152បងហូបបាន4ខែទៅកន្លះឆ្នាំថែមណាមកស្អីយ៉ាតា4កំប៉ុងយកអូនទេយកអូនអីអូនយកមិនយកអូនអត់យកអូនទេបងយកស្អីខូស៊ី4កំប៉ុង152បងហូបបាន4ខែទៅកន្លះឆ្នាំ4កំប៉ុង152បងហូបបាន4ខែទៅកន្លះឆ្នាំថែមម៉ាសារ៉ៃបិទភ្លាមសភ្លាមបិទជាប្រចាំព្យាបាលបញ្ហាមុខជ្រួញបងណាព្យាបាលបញ្ហាខ្មៅក្រុមភ្នែកបងណាចាបងយកពីកំប៉ុងឆាចុះពេងណាប់ចិត្ត4កំប៉ុង152បងណាមើលឡើងវិញបងណា694 4កំប៉ុង152បងហូបបាន4ខែទៅកន្លះឆ្នាំបងណាថែមម៉ាសារ៉ៃឆាចុះពេងណាប់ចិត្តថែមម៉ាសារ៉ៃបិទភ្លាមសភ្លាមបិទជាប្រចាំព្យាបាលបញ្ហាមុខជ្រួញឲ្យបងមួយរាជនីខាត់ស្បែករាជនីខាត់ស្បែកខ្ញុំបញ្ជាក់អស់បងឡើងវិញណាខ្ញុំនិយាយមុនដល់អញ្ចឹងសម្រាប់ផលិតផលបោះសម្រាប់ធម្មជាតិផ្លើមជួយបានប្រកែចាអូនតញ៉ាំបាយពើមៀសម្រាប់ផលិតផលបោះសម្រាប់ធម្មជាតិបងចាំចំណាំមើលបងណាអត់មានថាមុខជួយមុខហ្នឹងឯងដូចម៉ាសារ៉ៃអញ្ចឹងបិទទៅបិទភ្លាមសភ្លាមបិទជាប្រចាំព្យាបាលបញ្ហាមុខជ្រួញណាប្រកែមួយថាចាប់ហើយចាប់ហើយអរិជនីខាត់ស្បែកខាត់ភ្លាមសភ្លាមខាត់ជាប្រចាំព្យាបាលបញ្ហាស្នាមសង្វាបងណាឲ្យបងអួយទៀតណាអញ្ចឹងគូស៊ី4កំប៉ុង152ថែមប៉ះសារ៉ៃឲ្យ1រិជនីខាត់ស្បែកឲ្យ1សាប៊ូអូលីវឲ្យបង2ដុំប្លែងប្លែងសាច់ចាំរមៀលខ្លាញ់ជូនបងប្អូន1ណាអញ្ចឹងគូស៊ី4កំប៉ុងថែមយូលីន5មុខគូស៊ី4កំប៉ុងថែមយូលីន5មុខបងណាបងចង់បានឆាទៅពេលហើយបងប្រម៉ូសិនលក់ជូនបងប្អូនរយៈពេលតែ3ថ្ងៃតែប៉ុណ្ណោះចង់បានឆាចុះពេកបងណាចង់បានឆាចុះពេកចាឆាចុះពេកបងមីអរគុណបងប្អូនជម្រាបលាបងណាជួបគ្នានៅពេល live វគ្គក្រោយទៀតអញ្ចឹងសូមកុំភ្លេចចង់បានស្បែកមុខសស្អាតបាត់មុនបាត់ស្នាមបាត់ជាំចង់បានអបសក់ខ្លាញ់ក្បាលពោះចង់បាត់សង្វាចង់ស្បែកសកុំភ្លេចប្រផាលេយូលីនរបស់សម្រាប់ធម្មជាតិចង់បានសុខភាពល្អជាពីជំងឺផ្សេងផ្សេងកុំភ្លេចស្រ័យសមុទ្រគូស៊ីបងណា promotion នៅសល់3ថ្ងៃទៀតបងណាលក់ជូនបងអូនរយៈពេលតែ3ថ្ងៃទៀតទេបិទ promotion ថ្ងៃទី23ខែ1នេះហើយបងចង់បានរករាន់ឆាតជោគភ័យខលកំងបងណាអរគុណបងប្អូនជម្រាបលាបងប្អូនអរគុណដល់អតិថិជនទាំងអស់គ្នាដែលបានផ្ដល់ feedback ណាអរគុណបាយបាយពីលាអរគុណចុះ